ជាលំដាប់លំដោយបន្តបន្តទៅនឹងខ្ញុំប្រកាសណាខ្ញុំបាទនឹងសម្ដែងចំណុចសំខាន់ខ្លះៗក្នុងសេចក្តីនេះណាទេណាចំពោះព្រះដែលមានរូបភាពព្រះអង្គមានឧបថាដែលមិនច្បាស់លាស់មិនពិតប្រាកដក្នុងបឋមពុរិកាកាលដែលព្រះអង្គត្រាស់ដឹងរហូត20ព្រះវស្សាទេណា20ព្រះវស្សានឹងមានឧបថាមិនច្បាស់លាស់មិនប្រាកដប្រជាទេជួនកាលនឹងក៏ព្រះនេកសមាលៈអញ្ចឹងទៅជួនកាលនឹងក៏បានព្រះនេកកៈពិតៈអញ្ចឹងទៅជួនកាលនឹងក៏បានទៅព្រះដូចជាសាកតៈអញ្ចឹងទៅជាឧបថាជួនកាលនឹងក៏ព្រះឧបវានៈអញ្ចឹងទៅជួនកាលនឹងក៏ព្រះសនៈខត្តៈអញ្ចឹងទៅច្រើនអញ្ចឹងជួនកាលក៏ចន្ទៈសមណត្តេសៈទៅជួនកាលក៏ព្រះមេឃិយៈអញ្ចឹងទៅច្រើនផ្លាស់ប្ដូរគ្នាហើយមិនប្រកាសទៅជាថាឧបថាព្រះអង្គនោះទេដូចជាព្រះនេកសមាលៈនោះកម្មបាតជ័យវររបស់ព្រះអង្គទៅដល់ផ្លូវបែកជា2ព្រះរាមានពភិព្រះអង្គថាទ្រង់ស្ដាច់យាងទៅផ្លូវនេះនេកសមាលៈថាទៅផ្លូវនោះព្រះរាមានពភិហាមថាកុំថាទេខ្ញុំព្រះអង្គត្រូវការទៅផ្លូវនេះដាក់បាតដាក់ជ័យវរព្រះអង្គនៅនឹងដីហើយទៅផ្លូវតែឯងទៅទៅអញ្ចឹងចោលព្រះរាមានពភិស្រាប់ទៅជួបចោលនោះវាយលោកនឹងដល់តែបែកប្រកេះហោឈាមទៅស្រាក់នៅឃើញថាគ្មានណាជាទីពឹងទេមានតែព្រះសម្មាសម្ពុទ្ធទេត្រឡប់មករួចប្រពុតវិញនឹងនិកិសមាឡានត្រូវចោលវាយបែកឈាមហោបែកប្រសេរសាទេណាបានព្រះអង្គទ្រង់ត្រាស់ថាថាគាត់ដែលហាមអ្នកនឹងព្រោះអាស្រ័យសេចក្តីនេះឯងហើយព្រះមេឃិយៈនោះលោកបានទៅជួបព្រៃមួយសំសានល្អលោកចង់ធ្វើសម្មណធัวនឹងឯងព្រះអង្គហាមផាត់3ដងនៅតែចេះទៅទៀតដល់ទៅនឹងមានអីអបសលវិតកៈមកប្រងព្រាតកាមវិតកៈជាដើមអញ្ចឹងទៅត្រឡប់មករកព្រះរាមានពុទ្ធវិញតែអញ្ចឹងមិនប្រកាសប្រជាច្បាស់លាស់ទេពេលមួយនៅក្នុងចេតវនារាមទេណាដែលព្រះអង្គទ្រង់គង់នៅក្នុងទីបរិវេណជុំវិញគុណកតរបស់ព្រះរាមានពុទ្ធព្រះអង្គទ្រង់អាស្រ័យនៅហេតុនោះចំពោះឧបថារបស់ព្រះអង្គដែលមិនប្រកាសប្រជាយ៉ាងនេះអស់20ឆ្នាំមកហើយព្រះអង្គក៏ទ្រង់សម្ដែងថាឥឡូវរដ្ឋាគាត់ក៏ចាស់ហើយចូលអ្នកទាំងឡាយជួយជ្រើសរើសឧបថាឲ្យរដ្ឋាគាត់ភិក្ខុទាំងឡាយមានសេចក្តីខឹងវែងណាព្រោះថាមិនមានឧបថាឲ្យបានប្រកាសប្រជាយ៉ាងនេះអញ្ចឹងព្រះអង្គមានប្រជជនប្រមាណទេណាដល់មកពេលហ្នឹងត្រាស់ដឹងក្នុងប្រជជន35 20ឆ្នាំថែមទៅទៀត55ហើយមិនតាន់មានឧបថាប្រកាសប្រជាទេណាក្នុងពេលនោះព្រះសិរីបុត្រក៏បានក្រោកឈួរឡើងធ្វើនៅសេចក្តីគោរពព្រះរាមានុភិយសពគ្រប់ហើយទូលព្រះរាមានុភិយថាខ្ញុំព្រះអង្គកសាងមួយអាសង្ខ័យ100,000កាប់នេះដើម្បីថានឹងបានឧបថាព្រះរាមានុភិយមិនបានទេឬដូច្នេះសូមព្រះរាមានុភិយអនុញ្ញាតដើម្បីខ្ញុំសិរីបុត្រនឹងឧបថាព្រះអង្គព្រះរាមានុភិយព្រះអង្គទ្រង់ត្រាស់ថាកុំឡើយសិរីបុត្រទីកន្លែងណាដែលមានអ្នកទីកន្លែងនោះមិនសូនតទេឡើយធម្មទេសនារបស់អ្នកប្រុសពពួកជនក៏ដូចជាធម្មទេសនារបស់តថាគតដែរអ្នកកុំចង់ធ្វើឧបថារថាគតទាំងឡាយផ្សេងផ្សេងទៀតច្រើនមានព្រះមហាមោគលានជាដើមក៏បានក្រោកឈួរឡើងសុំដើម្បីឧបថាព្រះអង្គព្រះអង្គក៏មានអនុញ្ញាតទាំងអស់នៅតែព្រះអានន្ទមួយលោកគង់ស្ងៀមភិក្ខុទាំងឡាយដាស់តឿនថាអានន្ទអ្នកក្រោកឡើងសុំជាឧបថាព្រះតថាគតព្រះអានន្ទថាការបានឧបថាព្រះអង្គនៃការសុំនោះ
បានទៅជាស្អីបើព្រះអង្គកប់ប្រតិយដើម្បីខ្ញុំជាឧបត្ថាព្រះអង្គមានព្រះតម្រាស់ដើម្បីឲ្យអានន្តខ្ញុំជាឧបត្ថាទៅអញ្ចឹងព្រះអានន្តព្រះរាមានពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមនីយវិខទាំងឡាយអ្នកទាំងឡាយមិនអាចដើម្បីដាស់តឿនអានន្តអានន្តដឹងខ្លួនឯងដើម្បីឧបត្ថាតថាគតក្នុងការនៅឯងព្រះអានន្តក៏បានក្រោកឈរឡើងសុំពួរ8ប្រការមិនមែនចេះតែទទួលស្រួលទេណាគឺសុំហាម4ប្រការសុំដើម្បីឲ្យបានសម្រេច4ប្រការសុំហាម4ប្រការនោះគឺសុំហាមដើម្បីព្រះអង្គកុំប្រទាននៅចៃវរដល់ប្រសើរដល់ខ្ញុំកុំប្រទាននៅបិណ្ឌបាតដល់ប្រសើរដល់ខ្ញុំកុំឲ្យខ្ញុំព្រះអង្គម្ចាស់នៅរួមក្នុងគុណកតជាមួយហើយសូមកំឲ្យខ្ញុំព្រះអង្គម្ចាស់ទៅកាន់ទីនិមន្តជាមួយព្រះរាមានពុទ្ធទ្រង់ត្រាស់ថាអ្នកឃើញទោសដូចម្ដេចបានជាហាម4ប្រការនេះព្រះអនន្តក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាមហាជនទាំងឡាយនឹងពោលទោសតេះដៀលថាអនន្តបាននៅលៀបយ៉ាងនេះទើបបានធ្វើជាឧបត្ថាករបស់ព្រះរាមានពុទ្ធដូច្នេះសូមហាមឃាត់ទេណាមួយមិនឲ្យព្រះអង្គប្រទាននៅចៃវរទីមិនឲ្យប្រទាននៅបិណ្ឌបាត3មិនឲ្យដើម្បីនៅនឹងគុណកតជាមួយទី4ដើម្បីថាមិនទៅកម្មទីនិមន្តជាមួយទេនឹងចាត់ថាជាលៀបហើយព្រះអង្គទទួលនិមន្តទៅហៅព្រះអនន្តទៅអញ្ចឹងមិនបានឲ្យលើកលែងទៅគេនិមន្តទៅទាំងអស់ណាទេណាហើយ4យ៉ាងទៀតដែលសុំនោះគឺ1ចំពោះសេចក្តីទី1ព្រះរាមានពុទ្ធៈក៏3ទទួលនិមន្តទៅកន្លែងនោះដែលខ្ញុំព្រះអង្គម្ចាស់បានទទួលនិមន្តគេហើយទី2គឺខ្ញុំព្រះអង្គម្ចាស់បាននាំពពួកជនដែលមកអំពីក្រៅជនបទក្រៅក្នុងរដ្ឋខាងក្រៅសូមឲ្យបានគាល់ព្រះរាមានពុទ្ធៈទី3នោះគឺបើខ្ញុំព្រះអង្គម្ចាស់មានសេចក្តីសង្ស័យសូមឲ្យបានចូលគាល់ព្រះរាមានពុទ្ធៈនៅពេលដែលមានសេចក្តីសង្ស័យហ្នឹងទេណាហើយទី4នោះព្រះអង្គទ្រង់ត្រាស់សម្ដែងធัวក្នុងទីកន្លែងណាដែលខ្ញុំមិនបានដើម្បីស្ដាប់នោះសូមព្រះអង្គទ្រង់ត្រាស់សម្ដែងធัวហ្នឹងដល់ខ្ញុំព្រះអង្គដើម្បីខ្ញុំព្រះអង្គបានចេះព្រះរាមានពុទ្ធៈព្រះអង្គទ្រង់សួរពីអានិសង្សនៃពោ4ប្រការក្រោយហ្នឹងទៅព្រះអនន្តបានក្រាបទូលថាក្នុងការដែលបរិស័ទទាំងឡាយមិនបាននិមន្តផ្ទាល់ចំពោះព្រះរាមានពុទ្ធៈនិមន្តជាមួយនឹងព្រះអានន្តដើម្បីថាឲ្យព្រះអានន្តខ្ញុំព្រះអង្គនេះនិមន្តព្រះរាមានពុទ្ធៈបើព្រះរាមានពុទ្ធៈមិននិមន្តទៅកាន់ទីនោះតាមតែខ្ញុំព្រះអង្គអានន្តទទួលទុកទេនោះគេនឹងពោលខ្មាស់តែដៀលថាអានន្តធ្វើជាឧបត្ថាកព្រះតថាគតនឹងបានប្រយោជន៍អីមិនអាចដើម្បីថាព្រះរាមានពុទ្ធៈអនុគ្រោះទៅបានហើយម្យ៉ាងទៀតក្នុងការដែលពពួកជនទាំងឡាយមកអំពីខាងក្រៅជនបទជាដើមនឹងឯងដើម្បីថានឹងគាល់ព្រះរាមានពុទ្ធៈខ្ញុំព្រះអង្គក៏អាចដើម្បីថានឹងនាំចូលទៅគាល់ព្រះរាមានពុទ្ធៈក្នុងពេលនោះបានបើថាមិនអាចប្រព្រឹត្តទៅបានទេគេនឹងខ្មាស់តែដៀលខ្ញុំព្រះអង្គថាអានន្តឧបត្ថាកព្រះរាមានពុទ្ធៈនឹងបានប្រយោជន៍អីព្រោះមិនអាចដើម្បីនាំគេទៅជួបព្រះរាមានពុទ្ធៈបានហើយក្នុងការដែលខ្ញុំព្រះអង្គមានសេចក្តីសង្ស័យក៏3ដើម្បីសាកសួរសេចក្តីការសង្ស័យចំពោះព្រះអង្គដើម្បីថាអានន្តខ្ញុំព្រះអង្គម្ចាស់ឧបត្ថាកព្រះអង្គនឹងបាននៅប្រយោជន៍ព្រោះការសាកសួរនៅក្តីសង្ស័យដោយប្រការផ្សេងផ្សេងចំពោះធัวដែលព្រះអង្គទ្រង់សម្ដែងក្នុងទីស្ងាត់ដែលខ្ញុំព្រះអង្គមិនបានស្ដាប់មិនបានឮក្នុងទីនោះសូមព្រះអង្គ
ស្ដេចទ្រង់សម្ដែងនៅធัวនោះនោះម្ដងទៀតដើម្បីខ្ញុំអណានេះបានរៀនចេះដើម្បីថាពពួកជនទាំងឡាយបានសួរថាព្រះតាមានពភៈទ្រង់សម្ដែងប្រសូតអីជាដកអីគេថាអីយ៉ាងណាកាលណាបើខ្ញុំព្រះអង្គមិនបានដឹងទេពពួកជនទាំងឡាយនឹងខ្មាស់ទេដៀលថាអណានឧបថាព្រះតាមានពភៈហ្នឹងបានទៅជាស្អីព្រោះមិនបានដឹងថាព្រះអង្គទ្រង់សម្ដែងប្រគាថាប្រជាដកប្រសូតនេះក្នុងទីណាយ៉ាងណាបានជាខ្ញុំព្រះអង្គម្ចាស់អណានសំពូ8ប្រការនេះព្រះរាមានពភាព្រះអង្គទ្រង់អនុញ្ញាតពូ8ប្រការនឹងឲ្យដល់ព្រះអណានណាទេណាចំពោះព្រះអណានដែលបានឧបថាបំរើព្រះរាមានពភាក្នុងការទុកដាក់នៅទឹកទាំងពីរយ៉ាងទឹកត្រើទឹកឆាន់ហើយមានការបោះច្រាក់សម្អាតជំនាញគុណកត់មានការកាន់ប្រទីបដើម្បីរងចាំក្រៃលោព្រះរាមានពភាទ្រង់មានប្រពុតិកាហើយរកអីយ៉ាងណានៅក្នុងអត្ថកថាអង្គុត្តរអង្គុត្តរនិកាយឯកនិបាតណាទេណាឯកតកៈបាលីដែលសម្ដែងអំពីប្រវត្តិរបស់ព្រះអណ្ណាននឹងលោកបានសម្ដែងថាព្រះអណ្ណាននឹងឯងមានការប្រោកឡើងហើយដើរជុំវិញគុណកត់នឹងក្នុងមួយយប់មួយយប់នឹង9ដងទៅតាមកិច្ចការនាទីរបស់លោកជាឧបថានោះក្នុងសេចក្តីនេះគុណចាស់ញាតិញោមពុទ្ធបរិស័ទនឹងបានស្ដាប់ជាបន្តបន្តទៅទៀតនឹងក្នុងតាដែលព្រះរាមានពភាទ្រង់ត្រាស់ដឹងឡើងក្នុងលោកទ្រង់ប្រាស់សម្ដែងនៅធัวជាហោហាយបន្តទៅក្នុងបច្ឆិមពោធិកាក្នុងកាលចុងក្រោយនៃការត្រាស់ដឹងក្នុងកាលដែលព្រះអង្គទ្រង់ឆាន់នៅចង្ហាន់នាយចិនក្នុងតាវានគររួចហើយព្រះអង្គទ្រង់ស្ដេចយាងតាមលំដាប់ទៅមានប្រពុតឯកាចំពោះព្រះអនន្តថាអនន្តមកយើងនឹងទៅកាន់ត្រើយស្ទឹងហិរញ្ញវតីព្រះអនន្តក៏ក្រាបទូលព្រះរាមានពភៈថាប្រការណាព្រះអង្គមួយអន្លើដោយព្រះរាមានពភៈនិងព្រះអនន្តមានភិក្ខុសង្ឃច្រើនណាស់ទេណាព្រះភិក្ខុសង្ឃតាំងអំពីបានជ្រាបថាព្រះអង្គដាក់បញ្ជូនអមីយុសង្ខានៅមិនយូរប៉ុន្មានទៀតព្រះអង្គនឹងប្រនិព្វានភិក្ខុទាំងឡាយដែលបានមកគាល់ព្រះរាមានពភៈនឹងកម្រនឹងចេញចាកទៅណាស់ម្ល៉េះហើយមានការជួបជុំហើយហោមអមដំណើរព្រះរាមានពភៈនឹងច្រើនថារាប់មិនអស់ច្រើនណាស់បានទៅកើតបានទៅកាន់ត្រើយនៃស្ទឹងឈ្មោះហិរញ្ញវតីក្នុងកាលនោះក៏បានចូលទៅកាន់សាលវណ្ណរបស់មល្លក្សត្រដែលនៅក្នុងកន្លែងមួយដែលជាទីចូលទៅកាន់ក្រុងកុសិនារាដល់ទីកន្លែងនោះព្រះរាមានពភៈព្រះអង្គបានមានប្រពុតិកាចំពោះព្រះអនន្តាអនន្តអ្នកចូលរៀបចំឲ្យតថាគតបានសឹងមានក្បាលដំណេកទៅកាន់ទិសខាងជើងដថាគាត់អស់កម្លាំងណាស់លះិតលះហៃណាស់ដថាគាត់លំបាកណាស់ដថាគាត់នឹងសឹងព្រះអង្គមានអាពាធទេណាតាំងអំពីព្រះអង្គឆាន់ចង្ហាន់នេចិនក្នុងនគរបាវាមកហ្នឹងតាមអត្ថកថាលោកសំដែងគឺព្រះអង្គទ្រង់ស្ដេចយាងអំពីនគរបាវាមកកាន់នគរកុសិនារានេះត្រឹមតែចម្ងាយ3គីវុតទេណា3គីវុតហ្នឹងបរិបជាគីឡូម៉ែត្រហ្នឹង12គីឡូក្នុងអត្ថកថាលោកសម្ដែងថាព្រះអង្គទ្រង់ឈប់សម្រាក25ដងពី12គីឡូហ្នឹងលោកសម្ដែងថាបន្ទាប់អំពីព្រះអង្គឆាន់ចង្ហាន់បិណ្ឌបាតនេះចន់នៅក្នុងនគរបាវាហ្នឹងមកកម្លាំងរបស់ព្រះអង្គហ្នឹងត្រូវមានការអស់ទៅដូចជាឆ្នាំងតម្រងទឹកដែលមិនអាចជាប់ទឹកបានព្រះអង្គត្រូវអាស្រ័យក្តីព្យាយាមធំណាស់ដែលស្ដេចទ្រង់ជាងមកកាន់នគរកុសិនារាដែលចម្ងាយ12គីឡូហ្នឹងមិនដល់មួយយោជន៍ផងព្រះអង្គត្រូវឈប់សម្រាក25ដងហើយកម្លាំងរបស់ព្រះរាមានពភៈជាប្រអដីធម្មតាណាទៀតណាមិនមែនជាកម្លាំងទេពកម្លាំងអីទេកម្លាំងខ្លាំងណាស់ស្មើនឹង1000កោតតម្រៃធម្មតាណាកម្លាំងព្រះរាមានពភៈណា
លោករៀបរាប់នៅក្នុងអត្ថកថានឹងនិយាយអំពីដំរីនឹង10ត្រកូលដំរីឈ្មោះកោចរៃនឹងត្រកូល1ដំរីឈ្មោះកលាបៈនឹងត្រកូល1ដំរីឈ្មោះគង្គិយៈនឹងត្រកូល1ដំរីឈ្មោះតេងគាំងកិលៈនឹងត្រកូល1ដំរីឈ្មោះបបតៃយៈនឹងត្រកូល1ដំរីឈ្មោះហេមវតៈនឹងត្រកូល1ដំរីឈ្មោះតំពៈនឹងត្រកូល1ដំរីឈ្មោះមត្តាកណៃនឹងត្រកូល1ដំរីឈ្មោះអបោសដ្ឋៈនឹងត្រកូល1ដំរីឈ្មោះឆាត់តននឹងត្រកូល1ដំរី10ត្រកូលនឹងលោកសំដែងថាដំរីកោចរៃនឹង10ស្មើនឹងដំរីកលាបៈ1ហើយដំរីកលាបៈ10នឹងស្មើនឹងដំរីតមកទៀតនឹងរហូតញាតញោមរាប់មើល10 10ដងនឹងស្មើនឹង1000កោតដំរី1000កោតដំរីកោចរៃនេះកម្លាំងរបស់ដំរីតកោលកោចរៃនឹង1000កោតដំរីនឹងញាតញោមចាំទៅគុណមើលទៅ10 10រហូតដល់10ដងដំរីនឹងនេះកម្លាំងព្រះតែមានវិភាកជាធម្មតាណាទេណាស្រាប់តែត្រូវចុះអស់រលីងនេះគឺក្នុងអត្ថកថាលោកបានសម្ដែងថាព្រះតែមានវិភាកព្រះអង្គទ្រង់ប្រាស់សម្ដែងថាដល់ថាគាត់លះិតលះហើយណាស់ដល់ថាគាត់លំបាកណាស់ដល់ថាគាត់នឹងសឹងនេះគឺព្រះអង្គទ្រង់ប្រាស់សម្ដែងដើម្បីជាធម្មសង្វេគដល់ភិក្ខុទាំងឡាយដល់មហាជនទាំងឡាយអំពីសភាពមិនទៀងនៃសង្ខារធម៌ហើយការសឹងរបស់ព្រះអង្គនេះគឺព្រះអង្គទ្រង់ឲ្យព្រះអនន្តនឹងឯងរៀបចំកន្លែងសឹងកន្លែងផ្ទុំរបស់ព្រះអង្គនឹងក្នុងចន្លោះដើមសាលព្រឹកទាំងគូនៅក្នុងសាលវ័នរបស់មូលក្សត្រចិត្តក្រុងកុសិនារានឹងឯងក្នុងកាលនោះគឺជាការសឹងរបស់ព្រះរាមាពភាកបែរទៅខាងស្ដាំយកប្របាទឆ្វេងគួងពីលើប្របាទស្ដាំនឹងជាការសឹងចុងក្រោយអត់មានងើបវិញនេះគឺថាជាការសឹងចុងក្រោយរបស់ព្រះសមាសំពុតក្នុងការនោះដើមសាលព្រឹកទាំងគូនឹងឯងក៏បានដោះចេញនៅផ្ការីកប្រងព្រាតដោះចេញតាំងអំពីគល់រហូតដល់ទៅចុងហើយមិនមែនត្រឹមតែផ្ការដោយអំណាចដើមសាលព្រឹកទាំងគូនោះទេសូមបែងដើមឈើនៅក្នុងសាលវ័នរបស់មូលក្សត្រនោះគឺត្រូវកើតផ្ការគេហៅថាផ្ការពុំជួការខុសរដូវចេញតាំងអំពីដើមរហូតដល់ចុងសូមបីព្រៃឈើនៅក្នុងព្រៃហែមកពៀនទាំងអស់ក៏ចេញផ្កាយ៉ាងនេះដែរពួកភូមិទេវតាក៏បានចាប់ដើមសាលវ័នទាំងគូនោះសាលព្រឹកនោះទាំងគូនោះដែលព្រះតមានរាជព្រះអង្គទ្រង់ផ្ទុំពីក្រោមទេណាអង្រួនឲ្យមានផ្កាជ្រុះលើសរីរៈរបស់ព្រះតមានរាជជាការបូជាព្រះតមានរាជហើយមិនត្រឹមតែប៉ុណ្ណោះទេទេវតាទាំងឡាយក៏បានបូជាព្រះអង្គដោយផ្កាធ្លាក់អំពីអាយដល់អាកាសដោយផ្កាមុនទេរវៈបោះជាផ្កាទិព្វហើយដោយលំអិតខ្លឹមចាំជាទិព្វក៏ធ្លាក់អំពីអាយដល់អាកាសមិនត្រឹមតែប៉ុណ្ណោះសំឡេងដោតន្ត្រីហើយនឹងសំឡេងច្រៀងអាយដល់អាកាសបូជាព្រះរាមាប្រភិយក្នុងកាលនោះទេវតាដែលមានការប្រកាសក្នុងទីនោះច្រើនណាស់ក្នុងការបូជាយ៉ាងនេះព្រះរាមាប្រភិយព្រះអង្គទ្រង់ប្រាស់សម្ដែងចំពោះព្រះអនន្តថាអនន្តដល់ថាគាត់ដែលមានបរិស័ទបូជាយ៉ាងនេះមិនឈ្មោះថាជាការបូជាដ៏ឧត្តមមិនឈ្មោះថាជាការធ្វើនៅសេចក្តីគោរពរាប់អានបូជាកោតក្រែងដល់ថាគាត់ប្រោះហេតុតែសក្ការៈយ៉ាងនេះឡើយអានន្តបុគ្គលណាសំបីភិក្ខុដីភិក្ខុណីក្តីឧបាសកក្តីឧបាសិកាក្តីដែលបានបរិបត្តិនៅធัวដល់សំគួរដល់គួរមានការប្រព្រឹត្តដោយសេចក្តីកោតក្រែងមានការគោរពបរិបត្តិតាមធัวដ៏សំគួរយ៉ាងនេះ
បុគ្គលនោះឈ្មោះថាជាការបូជាដល់ថាគាត់ដល់យ៉ាងក្រៃលែងម្នាក់អនន្តព្រោះហេតុនោះអ្នកទាំងឡាយក៏បីបរិបត្តិនៅធัวដល់សំគួរដល់ធัวក៏បីមានការបរិបត្តិដោយចក្តីកោតក្រែងបរិបត្តិដល់សំគួរយ៉ាងនេះចុះក្នុងសេចក្តីនេះប្រគុណម្ចាស់ញាតិញោមក៏បីនឹងបានជ្រាបអំពីការបរិបត្តិនៅធัวដល់សំគួរដល់ធัวណាចា៎ណាព្រះឧបវណ្ណៈដែលកំពុងឈរបកផ្លិតថ្វាយព្រះរាមាភិយាព្រះរាមាភិយាក៏មានប្រពុតិកាបណ្ដិញភិក្ខុឈ្មោះឧបវណ្ណៈថាមនីភិក្ខុចូលអ្នកចេញអំពីមុខដថាគតព្រះអនន្តក៏មានសេចក្តីត្រេះរិះថាព្រះឧបវណ្ណៈនេះធ្លាប់មានការបម្រើព្រះរាមាភិយាធ្លាប់ឧបថាអស់កាលលយូរណាស់មកហើយក្នុងពេលនេះហេតុដូចម្ដេចបានជាព្រះរាមាភិយាទ្រង់មានប្រពុតិកាបណ្ដិញនៅភិក្ខុឈ្មោះឧបវណ្ណៈយ៉ាងនេះក៏បានក្រាបទូលសួរព្រះដ៏មានប្រភិយព្រះដ៏មានប្រភិយព្រះអង្គទ្រង់ត្រាស់ថាអនន្តទេវតាទាំងឡាយច្រើនណាស់នៅក្នុងសាលវន្តរបស់មូលក្សត្រនេះដែលមានប្រមាណ12យោជន៍ដោយជុំវិញមិនមានទីកន្លែងណាមួយដែលថាសូម្បីចុងសក់ចាក់ទៅមិនត្រូវទេវតាដែលមានសក់ធំទេទេវតាទាំងអស់នោះមានសេចក្តីទាស់ចិត្តណាស់ថាពួកយើងមកអំពីទីឆ្ងាយដើម្បីបានឃើញប្រភពនៃព្រះដ៏មានប្រភពដែលព្រះអង្គកម្រនឹងកើតមានម្ដងហើយព្រះអង្គនឹងត្រូវបរិនិព្វានក្នុងពេលជិតភ្លឺថ្ងៃនេះតែព្រះថេរៈមានស័ក្តិដ៏ធំនេះលោកឈួរនៅបាំងប្រភពព្រះដ៏មានប្រភពបានជាតថាគតឲ្យឧបវានភិក្ខុចេញអំពីមុខតថាគតយ៉ាងនេះនេះគឺថាទេវតាទាំងឡាយបានមកអំពីលោកធាតុច្រើនណាស់ទេណាដើម្បីបានឃើញព្រះភ័ក្រនៃព្រះរាមាភិក្ខុជាចុងក្រោយក្នុងកាលនោះព្រះអនន្តក៏បានពោលត្អូញត្អែររៀបរាប់ថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលដែលព្រះអង្គទ្រង់គង់នៅភិក្ខុទាំងឡាយគង់ចាំព្រះវស្សាក្នុងទីដតីដតីបានមកគាល់ព្រះរាមាភិក្ខុក្នុងកាលដែលគង់ចាំព្រះវស្សារួចហើយហើយខ្ញុំព្រះអង្គម្ចាស់ក៏បានជួបនឹងភិក្ខុនោះដែលជាបុគ្គលមានសេចក្តីចម្រើនចិត្តបានចូលទៅអង្គុយចិត្តភិក្ខុនោះឥឡូវអត់អំពីព្រះអង្គទៅហើយខ្ញុំព្រះអង្គមិនបានជួបនឹងភិក្ខុទាំងអស់នោះឡើយព្រះរាមាភិយព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងអំពីសង្វេជនិយស្ថាន4កន្លែងចំពោះព្រះអនន្តអនន្តសង្វេជនិយស្ថាន4កន្លែងនេះក៏ល្បត់ដែលមានសទ្ធាក៏បីឃើញគឺ1ទីកន្លែងដែលព្រះដ៏មានប្រភិយទ្រង់ប្រសូតដែលក៏ល្បត់អ្នកមានសទ្ធាក៏បីឃើញទី2គឺជាទីកន្លែងដែលព្រះអរហន្តសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដែលក៏ល្បត់អ្នកមានសទ្ធាក៏បីឃើញទី3គឺកន្លែងដែលព្រះអរហន្តសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅអនុត្តរធម្មចក្រដែលក៏ល្បត់អ្នកមានសទ្ធាក៏បីឃើញទី3គឺកន្លែងដែលព្រះអរហន្តសម្មាសម្ពុទ្ធចូលកាន់ព្រះនិព្វានដោយអនុបាទិសេសនិព្វានធាតុដែលក៏ល្បត់អ្នកមានសទ្ធាក៏បីឃើញហើយនឹងទីកន្លែងជាគម្រប4គឺកន្លែងដែលព្រះអរហន្តសម្មាសម្ពុទ្ធចូលកាន់ព្រះនិព្វានដោយអនុបាទិសេសនិព្វានធាតុដែលក៏ល្បត់អ្នកមានសទ្ធាក៏បីឃើញម្នាក់អនន្តភិក្ខុក្តីភិក្ខុនីក្តីឧបាសកក្តីឧបាសិកាក្តីដែលបានមកបានឃើញនៅសង្វេជនិយស្ថានទាំង4កន្លែងនេះ
ឯណានេះមួយហើយមានសេចក្តីជ្រះថ្លាប្រព្រឹត្តទៅចំពោះព្រះដ៏មានប្រភិយកាលណាបើបកលនោះឯងបែកកាយរំលាយខន្ធស្លាប់ទៅខាងមុខអំពីសេចក្តីស្លាប់និងទៅកាន់សុគតិមនុស្សលោកនិងទេវលោកព្រះដ៏មានប្រភិយព្រះអង្គទ្រង់ត្រាស់សម្ដែងនៅសង្ឃវេជ្ជនិយស្ថានយ៉ាងនេះហើយព្រះអង្គក៏ទ្រង់មានការត្រាស់សម្ដែងនៅធម៌ច្រើនបន្តទៅទៀតណាទៀតណាសេចក្តីដែលព្រះរាមានពភៈព្រះអង្គទ្រង់សម្រេចថានឹងបរិនិព្វាននៅក្នុងសាលវ័ន7ក្រុងកុសនារានេះក្នុងអត្ថកថាលោកបានសម្ដែងថាព្រោះប្រារព្ធហេតុ3យ៉ាងគឺម្យ៉ាងដើម្បីសម្ដែងនៅមហាសុទ្ធសនៈសូត្រព្រោះអាស្រ័យហេតុដែលព្រះអង្គបរិនិព្វានក្នុងនគរកុសនារាហើយបុគ្គលដែលបានស្ដាប់នៅប្រសូតនេះក៏មានសេចក្តីដឹងខ្លួនថាកុសលធម៌ក៏បីធ្វើម្យ៉ាងទៀតគឺដើម្បីប្រោសសផតៈដែលសផតៈនេះបានទទួលអាវាតរបស់ព្រះធម្មនុភិកហើយនឹងបានឧបសម្បទាបានសម្រាប់ជាព្រះរហន្តចុងក្រោយគេកាលដែលព្រះអង្គនៅមានប្រជញ្ញហើយទី3គឺមានប្រយោជន៍ដើម្បីថាបើព្រះអង្គបរិនិព្វានក្នុងទីដតីពួកជនទាំងឡាយនឹងច្បាំងគ្នាប្រហារគ្នាដើម្បីដណ្ដើមព្រះធាតុរបស់ព្រះអង្គទន្លេគង្គាទាំងឡាយនឹងคลายទៅជាឈាមដោយសារការកាប់សម្លាប់គ្នានោះតែការដែលព្រះអង្គព្រះនិព្វាននៅក្នុងសាលវ័ន7ក្រុងកុសនារានេះត្រូវបានតូនព្រាមជាអាចារ្យជួយណែនាំមិនឲ្យមានការច្បាំងប្រហារគ្នាក្នុងការដណ្ដើមនៅព្រះសិរីរកធាតុដូច្នេះបានជាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ដូចជាមហាសតិសនៈសូត្រប្រារព្ធហេតុដែលព្រះអង្គព្រះនិព្វាននៅក្នុងសាលវ័ន7ក្រុងកុសនារាក្នុងពេលដែលព្រះរាមានពភៈព្រះអង្គទ្រង់បរិនិព្វានហើយណាចា៎ណាក្នុងកាលនៅភិក្ខុទាំងឡាយដែលមិនទាន់ប្រសិទ្ធិរិយកៈលោកក៏ផ្គងឡើងនៅកំភួនដៃកន្ទក់កន្ទិញបំរះដានៀលលើផែនដីដូចជាមានជើងបាច់ហើយចឹងថាព្រះសុគតទ្រង់បរិនិព្វានទៅឆាប់ពេកណាព្រះរាមានពភៈព្រះអង្គទ្រង់បរិនិព្វានទៅឆាប់ពេកណាព្រះសម្ពុទ្ធទ្រង់មានចក្ខុក្នុងលោកប្រញាប់នៃពានអ្វីពេកណាស់យ៉ាងនេះចំណែកភិក្ខុទាំងឡាយដែលប្រសិទ្ធិនៅរាគៈក៏មានការអត់សង្កត់ដោយសតិសម្បជញ្ញៈបានគិតថាសង្ខារធម៌ទាំងឡាយមិនទៀងណោះព្រោះហេតុដូច្នោះបុគ្គលក៏បីបាននៅសេចក្តីទៀងទាត់អំពីខន្ធប្រវត្តិនេះមកអំពីណាព្រះអនុរុទ្ធក្នុងពេលនោះលោកក៏មានព្រះថេរដីកាចំពោះភិក្ខុទាំងឡាយដែលមិនទាន់ប្រសិទ្ធិរាគៈហើយលោកជុំនោះបន្ទក់កន្ទិញស្រាប់ប្រុកថាអវសោទាំងឡាយណាហើយអ្នកកុំកបីសោកសៅខឹកខ្សួលធ្វើអីព្រះដ៏មានពភៈព្រះអង្គទ្រង់ប្រាស់សម្ដែងមកហើយថាសង្ខារធម៌មានការវិនិច្ឆ័យមានការប្រែប្រួលសាបសូន្យទៅជាធម្មតាបុគ្គលមិនក៏បីបាននៅសេចក្តីមិនប្រែប្រួលអំពីខន្ធប្រវត្តិនេះឡើយរបស់ណាដែលកើតហើយដែលមានហើយដែលបច្ច័យតតែងហើយតែងមានការត្រួតត្រោមទៅវិញជាធម្មតាធម្មជាតិនោះបុគ្គលក៏បីបាននៅការមិនត្រួតត្រោមដោយហេតុណាហេតុនោះមិនមានឡើយអ្នកទាំងឡាយបើមានសេចក្តីកន្ទក់កន្ទិញសោកខ្សឹកខ្សួលយ៉ាងនេះទេវតាទាំងឡាយគេនឹងពោលទោសដល់អ្នកទាំងឡាយ
នឹងអដ្ឋកថាលោកសម្ដែងថាទេវតានឹងលោកពលទោសថាភិក្ខុទាំងឡាយលោកបានចេញចាក់ផ្ទះចូលកាន់ភ្នោះបួសជាបព្វជិតលោកមិនអាចអត់ត្រាំនៅសេចក្តីសោកសឹកសួលយ៉ាងនេះបានតើធ្វើឲ្យពួកយើងដកដង្ហើមស្រួលយ៉ាងម៉េចបាននេះគឺលោកពលទោសចឹងទៅណាបានព្រះអនុរុទ្ធនឹងលោកទូមានភិក្ខុទាំងឡាយនឹងក្នុងកាលនោះព្រះអានន្ទក៏បានសួរព្រះអនុរុទ្ធថាបបិទ្ធព្រះអនុរុទ្ធជាម្ចាស់តើទេវតាធ្វើទុកក្នុងចិត្តដូចម្តេចដែរព្រះអនុរុទ្ធក៏មានប្រធេរដីកាថាអវសោអានន្ទទេវតាណាដែលមិនទាន់ប្រសិទ្ធារាគៈបាននិមិត្តផែនដីក្នុងអាកាសហើយនឹងមានការនិមិត្តផែនដីលើផែនដីរំសាយសក់កន្ទក់កន្ទិញផ្គងនៅកំភួនដៃកន្ទក់កន្ទិញបំរះនានាលើផែនដីនោះទៅមកដូចជាមានជើងដែលដាច់ហើយថាព្រះតែមានវិភាប្រញាប់បរិនិព្វានអ្វីម្លេះព្រះសាស្តាទ្រង់ប្រញាប់បរិនិព្វានអ្វីម្លេះព្រះសម្ពុទ្ធទ្រង់មានចក្ខុប្រញាប់បាត់ទៅអ្វីពេកម្លេះចំណែកទេវតាដែលមានរាគៈទៅប្រះហើយនោះក៏មានការអត់សង្កត់ដោយសតិសម្បជញ្ញៈបានគិតជាធម្មតាថាសង្ខារធម៌ទាំងឡាយមិនទៀងមិនពិតណោះបុគ្គលមិនអាចបាននៅសេចក្តីទៀងទាត់អំពីខន្ធប្រវត្តិនេះឡើយក្នុងការនោះឯងព្រះអនុរុទ្ធដ៏មានអាយុនិងព្រះអានន្ទដ៏មានអាយុក៏បានធ្វើនៅធម្មីកថារហូតទល់ភ្លឺញ៉ាងរាត្រីនោះឲ្យអស់ទៅដែលនៅសល់បន្តិចបន្តួចនោះដោយសេចក្តីថាមច្ចរាជនេះមិនមានសេចក្តីអៀនខ្មាស់សូម្បីតែព្រះសាស្តាជាកំពូលលើលោកក៏មិនអាចដើម្បីថាទុកឲ្យព្រះអង្គគង់នៅអស់កាលជាអង្វែងដើម្បីជាម្លប់នៃពុទ្ធបរិស័ទបានឡើយចំណងរបស់យើងទាំងឡាយមិនដាច់ដោយមិនដាក់ចុះនៅរាងកាយដោយធម្មីកថាយ៉ាងនេះរហូតដល់អស់រាត្រីនោះទៅពេលព្រឹកឡើងពួកមូលក្សត្រនិងភិរិយាបត់សនិសាមានការយំសោកកន្ទក់កន្ទិញជាធម្មតាតាមវិស័យនៃបុគ្គលដែលមិនទាន់ប្រាសចាររាគៈមានសេចក្តីជ្រះថ្លាគោរពស្រឡាញ់ព្រះសាស្តាជាឧបនិស្ស័យនៃសេចក្តីសោកសៅសឹកសួលនោះក្រោយអំពីការសោកសៅសឹកសួលនឹងរួចចឹងហើយក្នុងវេលាព្រឹកនោះក៏បាននាំគ្នាធ្វើសក្ការៈគោរពបូជាព្រះសរីរៈនៃព្រះរមៀនរភាដោយការកម្រងនឹងគ្រឿងក្រអូបជាដើមបានគិតគ្នាថាក្នុងថ្ងៃនេះយើងថ្វាយព្រះភ្លើងដល់ព្រះសរីរៈនៃព្រះរមៀនរភាមិនទាន់ទេចាំថ្ងៃស្អែកសិនទៅចុះថ្ងៃស្អែកឡើងក៏បានធ្វើនៅសក្ការៈគោរពរាប់អានបូជាដោយការកម្រងនឹងគ្រឿងក្រអូបជាដើមហើយក៏បានញ៉ាំងថ្ងៃទី2នឹងឲ្យកន្លងទៅហើយក៏បានញ៉ាំងថ្ងៃទី3នឹងឲ្យកន្លងទៅញ៉ាំងថ្ងៃទី4ឲ្យកន្លងទៅទី5ទី6ឲ្យកន្លងទៅក្នុងថ្ងៃទី7នោះក៏បានធ្វើនៅសេចក្តីគោរពដោយសក្ការៈបូជាចំពោះព្រះសរីរៈនៃព្រះរាមានវភាថាបានធ្វើពីដានសម្ពុតជាបារម្ភសពកាលរហូតតមកក្នុងកាលដែលព្រះអង្គប្រនិព្វានហើយនឹងរួចក្នុងថ្ងៃទី7នឹងក៏បានគិតថា
នឹងដង្ហែព្រះសរីរៈនៃព្រះរមៀនពភៈនឹងទៅទិសខាងត្បូងខាងក្រៅក្រុងថ្វាយព្រះភ្លើងដល់ព្រះសរីរៈនៃព្រះរមៀនពភៈមូលក្សត្រ8អង្គដែលជំរះនៅព្រះសេរសាទ្រង់នៅសម្ពុតថ្មីដោយគិតថាយើងនឹងលើកនៅព្រះសរីរៈនៃព្រះរមៀនពភៈដើម្បីដង្ហែទៅកាន់ទិសខាងត្បូងក្រៅក្រុងក៏មិនអាចលើករួចបានក្នុងពេលនោះពួកមូលក្សត្រក៏បានសួរដល់ព្រះអនុរុទ្ធថាលោកម្ចាស់អនុរុទ្ធដ៏ចម្រើនពួកយើងដែលជាមូលក្សត្រ8អង្គបានជំរះនៅសេរសាទ្រង់នៅសម្ពុតថ្មីដោយគិតថានឹងលើកព្រះសរីរៈនៃព្រះរមៀនពភៈទៅកាន់ទិសខាងត្បូងនៃក្រុងស្វាយព្រះភ្លើងប៉ុន្តែដល់ទៅលើកមិនរួចតើព្រោះមានអ្វីជាហេតុមានអ្វីជាបច្ច័យព្រះអនុរុទ្ធក៏លោកមានប្រធារដីកាថាបបពិតវាសដ្ឋៈទាំងឡាយបំណងរបស់ទ្រង់ផ្សេងបំណងរបស់ទេវតាផ្សេងមូលក្សត្រក៏បានប្រាប់ទូលសួរព្រះអនុរុទ្ធថាបបិទ្ធលោកម្ចាស់អនុរុទ្ធដ៏ចម្រើនតើបំណងរបស់ទេវតានោះដូចម្ដេចព្រះអនុរុទ្ធមានប្រធារដីកាថាបបិទ្ធវាសដ្ឋៈទាំងឡាយទ្រង់មានបំណងថានឹងលើកព្រះសរីរៈនៃព្រះរមៀនពភៈដង្ហែទៅទិសខាងត្បូងក្រៅព្រះនគរក្រៅក្រុងកុសិនារានឹងហើយថ្វាយព្រះភ្លើងតែបំណងរបស់ទេវតាគឺថានឹងដង្ហែព្រះសរីរៈនៃព្រះរមៀនពភៈទៅកាន់ទិសខាងជើងក្រៅក្រុងហើយត្រឡប់មកវិញចូលតាមទ្វារនៃទិសខាងជើងនោះដង្ហែមកដល់ពាក់កណ្ដាលក្រុងរួចដង្ហែទៅកាន់ទិសខាងកើតទៅក្រៅក្រុងតាមខ្លោងទ្វារនៃទិសខាងកើតថ្វាយព្រះភ្លើងក្នុងមកតគុណធចាយដីមកតគុណធចាយដីរបស់មូលក្សត្រហ្នឹងគឺជាសាលាមួយដែលគេសម្រាប់ប្រដាប់កាយរបស់ពួកមូលក្សត្រប៉ុន្តែដែលហៅថាចាយដីព្រោះមានការប្រដាប់រចនាច្រើនណាស់ទេណាទេវតាហ្នឹងក៏មានបំណងគិតថានឹងថ្វាយព្រះភ្លើងដល់ព្រះសរីរៈនៃព្រះរមៀនពភៈក្នុងមកតគុណធចាយដីហ្នឹងក្នុងកាលនោះពួកមូលក្សត្រថាពួកយើងខ្ញុំសូមសម្រេចទៅតាមបំណងរបស់ទេវតាទៅចុះក្នុងក្រុងកុសិនារានោះមានផ្កាមន្តេរវៈធ្លាក់ចុះដោយការបូជារបស់ទេវតាទាំងឡាយជាផ្កាទិព្វនិងមនុស្សទាំងឡាយក្នុងអត្ថកថាលោកសម្ដែងថាមានប្រមាណ5ជង្គង់ទេណាសូម្បីក្នុងចន្លោះផ្ទះក្នុងប្រឡាយដែលជាទីហូរទៅនៃលាមកជាដើមនឹងទីកន្លែងចោលសម្រាមគឺផ្ទះពេញទៅដោយផ្កាមន្តេរវៈប្រមាណ5ជង្គង់ក្នុងពេលដែលមានការដង្ហែព្រះសរីរៈនៃព្រះរមៀនពភៈទៅតាមបំណងរបស់ទេវតាទៅកាន់ទិសខាងជើងហើយក៏ត្រឡប់ចូលមកតាមទ្វារនៃទិសខាងជើងដល់កណ្ដាលក្រុងហើយទៅកាន់ទិសខាងកើតចេញតាមទ្វារក្រុងដល់ទៅមកតពន្ធនៈចែកដីរបស់មូលក្សត្រដើម្បីនឹងថ្វាយព្រះភ្លើងដល់ព្រះសរីរៈនៃព្រះរមៀនពភៈក្នុងកាលនោះឯងព្រះមហាកស្សបៈមួយអន្លើដោយភិក្ខុប្រមាណ500រូបបាននិមន្តមកអំពីទីឆ្ងាយហើយ
បិណ្ឌបាតក្នុងក្រុងបាវ៉ាចេញអំពីក្រុងបាវ៉ានឹងតាមផ្លូវមកលោកក៏គេចចូលទៅជ្រក់ក្រោមម្លប់ដើមឈើមួយដោយក្នុងអត្ថកថាប្រាប់ថាភិក្ខុទាំងឡាយនោះលោកមានការលំបាកដោយដំណើរផ្លូវឆ្ងាយមកហើយក្នុងការដើរដំណើរនោះមានការលំបាកអញ្ចឹងលោកសម្រាកដោយការស្រាប់ប្រភ័ក្រលៀងប្រកាយក្នុងម្លប់ដើមឈើមួយមានអាជីវៈម្នាក់ធ្វើដំណើរអំពីក្រុងកុសនារាមកនគរបាវានោះបានកាន់យកនៅផ្ការើសយកនៅផ្ការធ្វើជាឆាត់បាំងដើរមកព្រះមហាកស្សបៈបានឃើញហើយក៏បានសួរអាជីវៈនោះថាអវសោអ្នកបានដឹងដំណឹងអំពីព្រះដមានរភៈជាសាស្តារបស់យើងដែរឬទេអាជីវៈនោះក៏ឆ្លើយថាអវសោយើងដឹងព្រះសមណគោតមបរិនិព្វានកន្លងទៅ7ថ្ងៃគម្រប់ថ្ងៃនេះហើយក្នុងអត្ថកថាលោកសួរថាព្រះថេរៈលោកមិនជ្រាបឬបានចាំសួរលោកឆ្លើយថាមិនមែនលោកមិនជ្រាបទេសំបីបកគលដែលបានពោលថាដោយព្រះមហាកស្សបៈលោកមិនបានចូលក្នុងអភិញ្ញាដើម្បីឲ្យបានជ្រាបសេចក្តីនោះបានជាលោកមិនជ្រាបថាយ៉ាងនេះក៏មិនត្រូវដែរតាមពិតគឺព្រះមហាកស្សបៈលោកបានជ្រាបសំបីតែនិមិត្តដ៏អឡារឹកអស្ចារ្យក្នុងការបរិនិព្វានរបស់ព្រះអង្គក៏ព្រះមហាកស្សបៈលោកអាចជ្រាបបានទៅហើយសំបីតែផ្កាដែលអាជីវកកាន់មកនោះក៏លោកអាចសម្គាល់បានថាព្រះបរមសាស្តាព្រះអង្គទ្រង់បរិនិព្វានហើយដែរដោយសារផ្កាដែលជាទិព្វដែលទេវតាបានបូជានោះប៉ុន្តែដែលលោកសួរយ៉ាងនេះដើម្បីឲ្យភិក្ខុទាំងឡាយដែលលោកមិនបានដឹងឲ្យបានជ្រាបឲ្យហើយព្រោះថាកាលណាដែលទៅគាល់ព្រះរាមានរភៈភិក្ខុទាំងឡាយដែលមិនធ្លាប់បានគាល់ព្រះរាមានរភៈដែលមិនទាន់បានឃើញបំណងនឹងបានគាល់ព្រះរាមានរភៈស្រាប់តែទៅដល់ព្រះអង្គបរិនិព្វានទៅហើយភិក្ខុនោះនឹងក្វែងបាតចោលដោះចីវរចោលទុកសល់តែចីវរមួយផ្ទាំងហើយបំរះណានាលលើផែនដីដោយសេចក្តីសោកដោយសេចក្តីចាក់ស្រួលមហាជនទាំងឡាយគេនឹងពោលទោសតែដៀលថាភិក្ខុបរិស័ទរបស់ព្រះមហាកស្សបៈត្រួតត្រងនៅធុដងមិនអាចដើម្បីអត់សង្កត់នៅសេចក្តីសោកដីចឹកស្រួលព្រោះហេតុតែការប្រាត់ប្រាសចាក់សត្វនិងសង្ខារដែលជាទីស្រឡាញ់ជាទីគាប់ចិត្តអញ្ចឹងលោកសួរដើម្បីឲ្យភិក្ខុទាំងឡាយនឹងបានជ្រាបឲ្យហើយទេណាដើម្បីថាបើយំនឹងក៏យំឲ្យហើយទៅតម្រាំនឹងបានទៅដល់កន្លែងក្រុងកុសនារានឹងក៏បានធូរស្បើយស្រាកស្រាននៅសេចក្តីសោកនោះខ្លះចឹងមែនវិខទាំងឡាយដែលមិនទាន់ប្រសិទ្ធរាគៈក្នុងពេលនោះក៏បានដល់នៅសេចក្តីសោកខ្ទឹកខ្ទួលកន្ទក់កន្ទិញផ្គងឡើងនៅកំពួនដៃបាទផ្ដួលប្រកាយលើផែនដីបំរះណានាលដូចជាអ្នកដែលមានជើងបានបាច់ហើយចឹងថាព្រះរាមានពភៈព្រះសគតសាស្តាទ្រង់បរិនិព្វានទៅឆាប់ណាស់ព្រះសម្ពុទ្ធទ្រង់មានចក្ខុក្នុងលោកបាត់ទៅឆាប់ណាស់ពិខោដែលប្រសិទ្ធារាគៈហើយក៏លោកបានពិចារណាតាមធម្មតាដោយសតិសម្បជញ្ញៈអត់សង្កត់នោះថាសភាពនៃសង្ខារមិនទៀងតើគាត់បីបាននៅសេចក្តីទៀងទាត់ពីខន្ធប្រវត្តិនេះមកពីណាក្នុងកាលនោះមានពិខោមេរូបឈ្មោះសុផាត់ជាអ្នកបុស្សចាស់ធ្លាប់ចងអាធិតជាមួយនឹងព្រះរាមានរភៈមក
ដោយថាក្នុងការកន្លងមកហើយមានការប្រព្រឹត្តឆ្គាំឆ្គងក្នុងធម៌ក្នុងវិន័យព្រះដ៏មានព្រះភិយាព្រះអង្គទ្រង់ពោលទោសតេះដៀលហើយបញ្ញត្តិសិក្ខាបទក្នុងការបបួលបកគលទាំងឡាយដោយវត្ថុអកប្បយៈនឹងការសន្សំនៅសន្សំទុកនៅគ្រឿងកោកាត់អីនោះលោកព្រះអង្គថ្មាស់តេះដៀលបញ្ញត្តិសិក្ខាបទចឹងទៅមិនទទួលយកនៅបបោយាគូរបស់លោកនោះលោកក៏មានការចង់អាឃាតព្រះរាមានព្រះភិយានោះដល់ទៅបានឮដំណឹងថាព្រះរាមានព្រះភិយាព្រះនិព្វានចឹងក៏ពោលថាហើយអវសោទាំងឡាយហើយចាំបាច់ទៅសោកសៅសឹកសួលអីប៉ុន្តែយើងធូរហើយពួកយើងដែលព្រះមហាសមណៈទ្រង់បៀតបៀនមើលថាព្រះអង្គទ្រង់បៀតបៀនមានអញ្ចឹងទេណាបុះនៅក្នុងសាសនាចោទថាព្រះអង្គទ្រង់បៀតបៀនព្រះអង្គទ្រង់បៀតបៀនថារបស់នេះមិនគួររបស់នេះគួរឥឡូវនេះយើងប្រាថ្នាធ្វើរបស់ណាយើងធ្វើរបស់នោះបានយើងមិនប្រាថ្នាធ្វើរបស់ណាយើងមិនធ្វើរបស់នោះព្រះមហាកស្សបៈក្នុងអត្ថកថាបានសម្ដែងថានឹកគិតក្នុងប្រតិថាព្រះអង្គបរិនិព្វានទៅមិនជាយូរប៉ុន្មានទើបតែបាន7ថ្ងៃសោះទាំងព្រះសរីរៈក៏នៅប្រកបតែមានពាក្យចម្រងចម្រាស់ដ៏យ៉ាងធំយ៉ាងរហ័សកើតមានយ៉ាងនេះចំពោះព្រះសាសនាដែលព្រះរាមានវភាព្រះអង្គទ្រង់នាំមកបានដោយលំបាកហើយក៏លោកបានគិតច្រើនតទៅទៀតទេណាដើម្បីនឹងចងក្រងសង្គាយនីយ៉ាងណាខ្ញុំប្រកាសណាខ្ញុំបាននឹងសម្ដែងក្នុងវគ្គក្រោយប៉ុន្តែលោកក៏បានពោលរំលឹកដាស់តឿនដល់ភិក្ខុទាំងឡាយដែលសោយសោកខ្សឹកខ្សួលនោះមានការដាស់តឿនតាមអាវាទរបស់ព្រះរាមានវភាអំពីសង្ខារធម៌ដែលមិនទៀងនោះរួចក៏បាននិមន្តទៅកាន់ក្រុងកុសនារានៅក្រុងកុសនារាឯនោះពួកមូលក្សត្រ4រូបជំរះនៅសេរសាទ្រង់នៅសម្ពុតថ្មីបានឈួលប្រភ្លើងក្រោយអំពីបានរៀបចំសរីរៈព្រះរាមានវភាតាមដែលព្រះអនន្តបានសម្ដែងប្រាប់ហើយណាទេណាមានការរុំដោយសម្ពុតសម្លៃសម្ពុតសម្លៃរហូតដល់500គូហ្នឹងទើបតែរុំដល់ទៅពេលចិត្តនឹងបូជានឹងហើយតាដល់ទៅមកុដពន្ធនៈចែកដីហើយទេដែលដង្ហែយកទៅហ្នឹងមិនទាន់បានរុំសម្ពុតរុំសម្លៃអីទេទាំងអស់ណាទេណាតែទៅដល់នោះហើយបានរុំហើយដាក់ក្នុងមឈូសមាសក្របក្នុងជើងថ្កចតកាធានឹងធ្វើអំពីចាន់ក្លឹមចាន់ដាក់អីសពគ្រប់ចឹងទៅឈួលទៅមិនឆេះនាំគ្នាឈួលនាំគ្នាផ្លុំនាំគ្នាបក់យ៉ាងម៉េចក៏មិនឆេះទាំងអស់មិនឆេះក៏បានពួកមូលក្សត្រនឹងក្រាបទូលសួរព្រះអនុរុទ្ធបបិទ្ធអនុរុទ្ធដល់ចម្រើនចុះហេតុអីក៏ពួកយើងខ្ញុំថ្វាយព្រះភ្លើងចំពោះព្រះសរីរៈនៃព្រះរាមានព្រះភិយាមិនឆេះសោះយ៉ាងនេះព្រះនរោត្តមដែលជាកំពូលលើភិក្ខុទាំងឡាយផ្នែកមានទិព្វចក្ខុណាទេណាក៏បានមានប្រធារដីកាថាបំណងរបស់ទ្រង់ផ្សេងបំណងរបស់ទេវតាផ្សេងបបិទ្ធព្រះអនុរុទ្ធជាម្ចាស់ចុះទេវតាគិតយ៉ាងម៉េចបបិទ្ធវាសដ្ឋទាំងឡាយទេវតាបានគិតថាព្រះមហាកស្សបៈលោកនិមន្តមកអំពីផ្លូវឆ្ងាយមិនទាន់បានក្រាបថ្វាយបង្គំព្រះបាទទីរបស់ព្រះរាមានព្រះភិយានៅឡើយជាមួយគ្នានឹងភិក្ខុ500រូបកាលដែលព្រះមហាកស្សបៈមិនទាន់បានក្រាបថ្វាយបង្គំព្រះបាទទីនៃព្រះរាមានព្រះភិយាដរាបណាការថ្វាយព្រះភ្លើងនោះក៏មិនបានដរាបនោះដែរក្នុងអត្ថកថាលោកបានសម្ដែងអំពីទេវតាដែលមិន
ធ្វើឲ្យភ្លើងនោះឆេះធ្វើឲ្យភ្លើងដែលមូលក្សត្របូជាមិនឆេះនោះទេវតាហ្នឹងគឺធ្លាប់ជាឧបថារបស់ព្រះមហាកស្សបដែលនៅជាមនុស្សហ្នឹងទៅណាឧបថារបស់សាវករបស់ព្រះរាមានប្រភព80អង្គហ្នឹងអាសយតិសាវក80អង្គហ្នឹងមាន 80,000 តកូលណាទេណា 80,000 តកូលក្រោយពីស្លាប់ទៅដោយសេចក្តីជ្រះថ្លានឹងមហាសាវកហ្នឹងទៅកើតក្នុងទេវលោកទាំងអស់80,000 តកូលហ្នឹងហើយទេវតាដែលស្គាល់ជាឧបថារបស់ព្រះមហាកាសត្វនឹងឯងគិតថាព្រះថេរៈលោកម្ចាស់របស់យើងព្រះអង្គមិនមានឃើញនៅក្នុងទីនេះសោះដូច្នេះព្រះអង្គមិនទាន់បានមកថាថ្វាយបង្គំនមស្ការព្រះបាទទីព្រះរាមានព្រះភិយនៅឡើយដូច្នេះភ្លើងក៏មិនក៏បីឆេះឡើយអញ្ចឹងការដែលព្រះមហាកាសត្វមួយអន្លើដោយភិក្ខុ500បាននិមន្តមកដល់ហើយក្នុងកាលនោះលោកក៏បានប្រតិះសិននៅព្រះមឈូសនេះនោះជាចំពោះព្រះសរីរៈរបស់ព្រះរាមានរុភាដែលបរិនិព្វានកន្លងទៅបាន7ថ្ងៃក្នុងថ្ងៃទី7ហ្នឹងបានយកទៅតម្កល់នៅក្នុងមកុដពន្ធនៈចេតិយរបស់មូលក្សត្រខាងកើតក្រុងកុសនារាមានការរំព្រះសរីរៈនឹងដោយសម្ពុតថ្មីមកជន់ទៅរំសំឡីរំសំឡីរួចទៅរំសម្ពុតថ្មីនឹងទៀតទៅសម្ពុតល្អណាស់ទេណាសម្ពុតសាច់ទន់ស្ដើងល្អណាស់រហូតដល់ទៅ500គូសម្ពុតក្នុងការរំនឹងតាមទំនងដែលរំសម្ពុតឲ្យរំសំឡីរំសម្ពុតឲ្យរំសំឡីដាក់ព្រះសរីរៈនៃព្រះរាមានរភិយនឹងក្នុងមឈូសមាសដែលមានប្រេងមានគម្របក៏ជាមាសយតកាធាគឺជើងស្កនឹងធ្វើអំពីឈើច័ន្ទច័ន្ទក្រអូបណាទេណាក្នុងពេលដែលមូលក្សត្រ4អង្គជម្រះនៅសីស័កទ្រង់នៅសម្ពុតថ្មីយកភ្លើងមកឈួលក្នុងអត្ថកថាសម្ញងកិលៈវិរិយសេនីនឹងសម្ដែងថាឈួលសម្បើមកបក់ផងផ្លុំផងធ្វើម៉េចក៏មិនឆេះដែរដោយទេវតាដែលធ្លាប់ជាឧបថារបស់ព្រះមហាកាសត្វនឹងមានការត្រេះរិះថាព្រះមហាកាសត្វលោកម្ចាស់មិនទាន់និមន្តមកដល់លោកកំពុងតែនិមន្តមកតាមផ្លូវឆ្ងាយចឹងដែលព្រះមហាកស្សបៈដ៏ចម្រើនមិនទាន់និមន្តមកដើម្បីនមស្ការថ្វាយបង្គំព្រះបាទទីនៃព្រះរាមានព្រះភិយភ្លើងមិនក៏បីឆេះឡើងដែរនៃឧបថារបស់ព្រះមហាសាវកនឹងតាមអត្ថកថានឹងលោកសម្ដែងថាក្នុងមួយអង្គនឹងមានដល់ទៅ1000តកូលហ៎80អង្គហ្នឹងមហាសាវកណាទេណាមានតាំងពីព្រះសិរីបុត្រប្រមោកលៀននឹងឯងព្រះអានន្ទព្រះអនុរុទ្ធច្រើនណាស់80អង្គមានសម្ដែងនៅក្នុងអនុពុទ្ធប្រវត្តិអីឃើញអញ្ចឹងដែលក្នុងតកូលឧបថាហ្នឹងដោយសេចក្តីជ្រះថ្លាអស់ជីវិតទៅកើតជាទេវតាទាំងក្នុងសុគតិភពហើយចំណែកទេវតាដែលធ្លាប់ជាឧបថាព្រះមហាកស្សបៈនោះដែលនៅជាមនុស្សឧបថានោះហើយដែលថាទេវតា
80,000 តកូលណាចាណាមិនមែន 80,000 នាក់ទេហើយក្នុងតកូលមួយមួយមិនដឹងជាមានប្រមាណគ្នាដែរច្រើនណាស់80,000តកូលហ្នឹងបើគិតទៅក្នុងមួយអង្គហ្នឹងមាន1000អញ្ចឹងទេណាមួយអង្គហ្នឹង1000ហើយប្រហែល80អង្គហ្នឹងបានគ្រប់80,000ទេវតាដែលជាឧបថាព្រះមហាកស្សបៈហ្នឹងលោកព្រះវិញ្ញាណលោកគិតអញ្ចឹងម្ល៉េះហើយភ្លើងនឹងវាអត់ឆេះដោយអំណាចរិទ្ធិរបស់ទេវតាមិនឆេះទេមិនមែនដោយអំណាចរិទ្ធិព្រះរាមានប្រភេទទេណាទេណារិទ្ធិរបស់ទេវតាព្រះមហាកស្សបៈមួយអន្លើដោយភិក្ខុ500អង្គហ្នឹងក៏បាននិមន្តមកដល់ក្នុងកាលនោះព្រះមហាកស្សបៈលោកប្រណមធ្វើអញ្ជលីកម្មបតិសិនព្រះមឈូសដែលដាក់ព្រះសរីរៈព្រះរាមានប្រភេទហ្នឹងបាន3ជុំព្រះរាមានប្រភាកយ៉ាងណាដែលព្រះអង្គបរិនិព្វានទៅនោះទេញាតិញោមឲ្យបានជ្រាបផងដែរឃើញគេគូរូបញាតិញោមហាប់ឃើញទេណាដែលព្រះមហាកស្សបៈលោកនមស្ការព្រះបាទព្រះរាមានប្រភាកហ្នឹងគឺដោយអំណាចព្រះមហាកស្សបៈលោកចូលចតតឈានចេញអំពីចតតឈានលោកអធិដ្ឋានដោយអំណាចអភិញ្ញារបស់លោកតាមព្រះបាទទីនៃព្រះរាមានប្រភាកទំលុះនៅសម្ពុត500គូសំឡីនឹងទំលុះចេញមកដែលរុំចិត្តណារុំចិត្តទាំងអស់ទំលុះនៅព្រះមឈូសមាសទំលុះនៅជើងថ្កនឹងទៀតពីរចន្លោះហ្នឹងពីរចន្លោះគឺប្របាកទាំងគូហ្នឹងដូចជាប្រចាំចេញអំពីរាហូអញ្ចឹងឬថាដូចជាប្រចាំចេញអំពីពពកខ្មៅចេញមកប្រកបដោយពលឺត្រចះត្រចង់ទេណាព្រះមហាកស្សបៈលោកក៏យកព្រះហស្ថទាំងពីរចាប់ទទួលព្រះបាទានៃព្រះរាមានប្រភេទហើយដាក់តម្កល់លើព្រះសេរសារបស់លោកដាក់តម្កល់លើព្រះសេរសារបស់ព្រះមហាកស្សបៈហ្នឹងដោយកិច្ចការនមស្ការដោយសេចក្តីគោរពភិក្ខុទាំង500អង្គនោះក៏មានការថ្វាយបង្គំការនមស្ការព្រះរាមានប្រភេទមហាជនក្នុងទីនោះណាទេណាបានបន្លឺឡើងនៅសំឡេងទៅហឹងអឹងកងអស្ចារ្យចម្លែកញាតិញោមចម្លែកទេក៏បានឃើញអញ្ចឹងទេណាចម្លែកហ្នឹងចម្លែកណាយើងមិនដែលឃើញមានអញ្ចឹងទេសំឡេងហ្នឹងថាក្រហមគិលឡើងដោយការសំឡេងពោសសារព្រះគុណរបស់ព្រះរាមានប្រភេទដែលឡាយទៅព្រះគុណរបស់ព្រះមហាកស្សបៈដែលឡាយទៅអស្ចារ្យក្នុងការដែលបានអ្នកមស្ការរបស់ព្រះមហាកស្សបៈភិក្ខុ500អង្គនិងពុទ្ធបរិស័ទផ្សេងផ្សេងទៀតនោះដែលអ្នកមស្ការតាមអធិស្ឋានរួចហើយព្រះបាទទាំងគូហ្នឹងក៏លឹកបាត់ចូលទៅដូចដើមវិញចុងបីតែកំទេចឈើចាំនោះបន្តិចបន្តួចក៏មិនមានដែរអត់មានប្រហោងទេលឹកចូលទៅវិញក៏ចិត្តឈឹងដូចដើមព្រះមឈូសនេះក៏ចិត្តឈឹងដូចដើមសំដីតែសំឡេងនោះក៏មិនមានដាច់នៅសរសៃបន្តិចបន្តួចទេសំដីតែសំពុតដែលរុំព្រះសរីរៈព្រះរាមានប្រភេទហ្នឹងក៏មិនមានដាច់សំដីតែមួយសរសៃដែរចូលទៅវិញចូលទៅវិញព្រឹបព្រាមក្នុងកាលនោះភ្លើងក៏បានឆេះឡើងព្រឹបព្រាមដែរជុំវិញទាំងអស់ដោយអំណាចរិទ្ធិនៃទេវតាមានមូលក្សត្រឯណាចាំដូចជាចាំថ្វាយព្រះភ្លើងអីទៀតទេវតាថ្វាយព្រះភ្លើងព្រះរាមានប្រភេទហ្នឹងទេណាក្នុង
ថានៅឯងដែលមហាជនទាំងឡាយមានសេចក្តីយំសោកខ្សឹកខ្សួលសម្បើមជាងកាលដែលព្រះអង្គទើបតែបរិនិព្វានទៅទៀតក្នុងកាលដែលព្រះបាទទាំងគូរបស់ព្រះអង្គលិចចូលទៅវិញដំណើរគ្នានឹងភ្លើងដែលបានឆេះឡើងចូលទៅដល់ព្រឹកភ្លើងហ្នឹងក៏ឆេះឡើងថ្វាយព្រះភ្លើងដោយទេវតាមហាជនលោកសម្ដែងថាមានសេចក្តីសោកសេចក្តីខ្សឹកខ្សួលដោយសេចក្តីយំបរិទេវនីការនឹងខ្លាំងជាងកាលដែលព្រះអង្គទើបតែបរិនិព្វានទៅទៀតនៅពេលដែលភ្លើងកំពុងតែមានការឆេះសន្ធោសន្ធឹងជាការរំលាយនៅព្រះសរីរៈរបស់ព្រះដែលមានរូបភាពដែលធ្លាប់តែជាទីពឹងនៃមនុស្សនិងទេវតាទាំងឡាយណាទេណាអ្នកខ្ញុំស្រឡាញ់ព្រះណាទេណាជ្រះថ្លាគោរពព្រះសម្មាសម្ពុទ្ធសម្បីយើងមិនដែលបានជួបព្រះភ័ក្រព្រះអង្គយ៉ាងណាតាមពិតនោះទេប៉ុន្តែធ្លាប់បានស្ដាប់សិក្សាតាមគម្ពីរធម៌អាចឹងទៅឃើញថាសត្វតែជាពាក្យពេចដ៏ល្អមានខ្លឹមសារជាពាក្យរបស់បុគ្គលអ្នកប្រាជ្ញដំណេនមនុស្សសាមញ្ញមិនអាចថាកើតទេចឹងទៅក៏ចេះតែមានចិត្តគោរពស្រឡាញ់ជាថ្លានឹងព្រះរាមាបភាកាលដែលមានការបូជាព្រះសរីរៈនៃព្រះដ៏មានប្រភាកដោយភ្លើងយ៉ាងនេះហើយរួចទៅល្មមសំគួរក្នុងកាលនោះធាទឹកក៏បានបង្អោមពីអាយដោអាកាសរំលត់ភ្លើងនោះជើងថ្កនោះទេណាហើយទឹកក៏បានហូរចេញអំពីដើមសាលព្រឹកក្នុងទីចិត្តនោះដែររំលត់ភ្លើងជើងថ្កពពួកមនុស្សមលក្សត្រក៏បាននាំយកនៅទឹកក្រអូបដាក់នៅក្នុងភាជន៍មាសយកមកប្រោះរំលត់ភ្លើងនៅនឹងជើងថ្កហ្នឹងក្នុងការដែលបូជាព្រះសរីរៈនៃព្រះរាមាវភៈនោះព្រះឆោវីស្បែកសម្បល់ថ្ងៃទេណាព្រះចាំមៈនឹងស្បែកក្នុងបន្តផ្សាច់ព្រះមង្សៈនឹងសាច់ព្រះនហារោនឹងសសាច់ព្រះលក្សិកាទឹកកំអិលឆេះអស់ដោយមិនមានកំតិចមិនមានកំញោមឆេះអស់ដូចជាប្រេងដែលឆេះអស់មិនមាននៅសល់កំតិចកំញោមយ៉ាងណាព្រះឆោវីរបស់ព្រះរាមាវភាព្រះចាំមៈព្រះមង្សៈព្រះនហារោព្រះលក្ខិកាឆេះអស់ដោយមិននៅសល់កំតិចកំញោមអ្វីទេយ៉ាងនោះដែរហើយសម្ពុទ្ធ500គូនោះសម្ពុទ្ធខាងក្នុងបង្អស់មួយនិងសម្ពុទ្ធខាងក្រៅបង្អស់មួយឆេះអស់គឺឆេះតែសម្ពុទ្ធ2ទេយល់ណា500គូនឹងឆេះតែ2ទេគឺសម្ពុទ្ធខាងក្នុងបង្អស់និងសម្ពុទ្ធខាងក្រៅបង្អស់នឹងឆេះអស់ហើយសម្ពុទ្ធដតីទៀតនៅដដែលអស់ចាទេទេណាព្រឹងនឹងបសពឆេះហ៎ចំពោះព្រះអភិធិបនៃព្រះរាមាវភៈនោះកំតិចតូចតូចដែលថាមិនបែកនោះមានព្រះអភិហ្នឹង7ដែលមិនបែកគឺ
ថ្ងាស់យើងនិយាយជាពាក្យខ្មែរយើងមកថ្ងាស់ឆ្អឹងថ្ងាស់ហើយនឹងព្រះចង្កូមកែវទាំង4និងណាដងកំបិតឆ្អឹងដងកំបិតទាំង2អំពេលហ្នឹងតែណាព្រះចង្កូមកែវ4ចង្កូមមិនមែនចង្កូមវែងវែងដូចចង្កូមពោះដូចចង្កូមខ្លាយទេគឺចង្កូមយើងខ្ញុំស្គាល់ចង្កូមណាមនុស្សជើងបាទគឺយើងហៅថាថ្មិញហ្នឹងឯងប៉ុន្តែថ្មិញហ្នឹងវាជាថ្មិញនៅកន្លែងបន្ទាប់ពីស្គាមមកនោះអាព្រះមានរភាពលោកសំដែងថាមានព្រះចង្កូមកែវ4ហ្នឹងឯងដែលកាលដែលព្រះអង្គទ្រង់គង់នៅហ្នឹងភ្លឺដូចថ្ងៃព្រឹកហ្នឹងចឹងណាតែព្រះអង្គបានប្រអស់ឡើងសំដែងធัวមានប្រវត្តិការហ្នឹងចាំងភ្លឺដូចថ្ងៃព្រឹកព្រះចង្កូមកែវទាំង4ហ្នឹងហ្នឹងមិនបែកទេចំណែកព្រះធាតុដតីទៀតដែលជាអភិធាតុហ្នឹងបែកទូទូចឹងចឹងណាជា3ចំណែកមានព្រះធាតុឆ្នាំធំជាងគេនោះប៉ិនកំណត់ក្របសំដែងដែរហើយប្រធានថ្នាក់កណ្ដាលនោះថ្នាក់កណ្ដាលហ្នឹងប៉ិនកំណត់ក្របអង្គប្រធានដែលតូចជាងគេនោះប៉ិនក្របស្ពៃហើយមានពួរសម្បល់ល្អណាប្រធានហ្នឹងមានពួរសម្បល់ដូចជាផ្កាម្លិះក្រពុំខ្លះទៅមានពួរសម្បល់ដូចជាកែវមុខដាដ៏ស្អាតហើយខ្លះនោះដូចជាកំតិចមាសនឹងប្រធានរបស់ព្រះតាមានរុភាហ្នឹងក្នុងការនោះឯងដំណឹងក៏បានជ្រាបទៅដល់ក្រុមរាជគ្រឹះក៏ពួករាជបរងក៏នឹកឃើញថាព្រះរាជាពិតមែនតែនៅជាបច្ឆោជនប៉ុន្តែជ្រះថ្លានឹងព្រះតាមានរុភាណាដូច្នេះយើងមិនត្រូវក្រាបទូលដល់ព្រះអង្គដោយមិនបានរៀបចំគ្រឿងប្រដាប់ទុកជាមុនទេក៏បានយកស្នុកដែលវិចិត្ររចនាមិនដឹងធ្វើពីអីទេស្នុកហ្នឹងប្រហែលជាអំពីមាសអំពីកែវអីហើយមិនដឹងស្នុកហ្នឹងដាក់នៅទឹកគ្រឿងក្រអូប3ទៅយកទៅរួចទៅក្នុងកាលនោះរាជបរោះម្នាក់នោះក៏បានដោះអស់នៅគ្រឿងប្រដាប់អលង្ការបែរប្រភពទៅកាន់នគរកុសិនារាទីដែលព្រះរាមានរភៈប្រតិភិនលើកដៃប្រណម្យឡើងធ្វើអัญជលីជាមួយគ្នានឹងការពោលក្រាបទូលដល់ព្រះបាទអជាសតកព្រះបាទអជាសតកញាតិញោមធ្លាប់ជ្រាបហើយទេណាធ្លាប់ឮឈ្មោះនាមហើយដែលជាព្រះរាជបុត្ររបស់ព្រះបាទកិនវិសាធ្លាប់ថែគប់ជាមួយទេវតាអំពីដើមក្រោយមកទេវតាដែលត្រូវស្លាប់ទៅនោះហើយដៃបើកចំណោះធ្លាក់ទៅក្នុងនរកទៅនោះក៏ភាក់ខ្លួនណាភាក់ខ្លួនសាស្ត្រគប់នឹងអ្នកប្រាជ្ញសាស្ត្រគប់នឹងព្រះរាមានប្រភេទស្ដាប់ធម៌ស្ដាប់អានដូចនេះស្អាតណាអញ្ចឹងក៏បានក្រាបទូលដល់ព្រះបាទអជាសតៈនឹងថាបបិទ្ធព្រះករុណាថ្ងៃពិសេសព្រះសម្ពុទ្ធសពញ្ញត្តិញាណព្រះអង្គទ្រង់បរិនិព្វានហើយនៅនគរកុសិនារាព្រះបាទអជាសតៈក្រណែលឺប៉ុណ្ណឹងថាសន្លប់ឈឹងទៅដោយក្នុងកាលនោះរាជបរោះបាននាំព្រះអង្គចុះនៅក្នុងស្នូកក្នុងភៀកធំដែលដាក់ទឹកនោះរួចស្រេចបាត់ហើយ
ព្រះរាជានឹងព្រមធ្វើតាមដោយមិនទាន់បានដឹងរឿងធ្វើតាមរាជបរោះហើយសម្រាប់ទៅក៏ពួករាជបរោះនឹងជួយលើកយកអំពីស្នូកមួយហ្នឹងទៅដាក់ក្នុងស្នូកមួយទៀតស្នូក3ដូចទៅមានការស្រាប់ប្រភេទស្រាប់អីទៅភ្ញាក់ដឹងខ្លួនឡើងសួរថាពួកអ្នកហ្នឹងពលយ៉ាងម៉េចមិនមែនហ្នឹងពួករាជបរោះក៏ការទូលម្ដងទៀតថាព្រះសម្ពុទ្ធទ្រង់នៅសัพញុតិញ្ញាណជាព្រះសាសនារបស់យើងព្រះអង្គស្ដេចបរិនិព្វានហើយសន្លប់ម្ដងទៀតហើយភ្ញាក់ដឹងខ្លួនឡើងនោះនៅក្នុងស្នូកទី3សួរម្ដងទៀតទៅសន្លប់ម្ដងទៀត3ដងនឹងគ្រាន់តែសន្លប់3ដងបាទជាសតៈដែលបានដឹងដំណឹងថាព្រះរាមានពភៈហ្នឹងបរិនិព្វានភ្ញាក់ឡើងលើក្រោយហ្នឹងចាំតិក្រៃបានហើយក៏បានឡើងចេញអំពីស្នូកដាក់ទឹកគ្រឿងក្រអូបស្រួលបួលហើយដើរចេញមកតាមផ្លូវមានរបៀបដូចជាមនុស្សវិកលចរិតដឹងខ្លួននៅក្រោយដូចជាមនុស្សវិកលចរិតដើរចេញអំពីព្រះនគរមកពួកស្រីរបាំប្រដាប់តតែងកាយហែហោមអមដំណើរអំពីក្រោយមកស្ដេចយាងចេញអំពីព្រះនគរចូលទៅកាន់ព្រៃស្វាយរបស់ពេទ្យជីវៈកោមារភ័ទ្ធនោះទៅដល់ទីនោះក្រឡេកមើលសពទឹះទីចម្ពងដែលទីកន្លែងនោះព្រះរាមានពភៈព្រះអង្គធ្លាប់រងគង់ប្រថាប់សម្ដែងធោប្រោះប្រមាទអជាសតុព្រះទេហើយបត់នឹងគេលើកមើលសពគ្រប់ទៅក៏បានពោលឡើងថាបបពិតព្រះអង្គដ៏ចម្រើនព្រះតាមានពភៈព្រះអង្គទ្រង់គង់នៅក្នុងទីនេះឬមិនមែនទេឬចេះតែពោលដដែលដដែលអញ្ចឹងមកជាក្តីយំសោកខ្សឹកខ្សួលមិនមែនត្រឹមតែអ៊ូអាក់ងាប់ងាប់ទេទេចឹងពោលអញ្ចឹងពោលទាំងប្រហោយំណាប្រហោយំនោះញាតិយំជ្រាបទៅហោយំនោះបើយើងនិយាយយើងសាមញ្ញថាយំងោងងោងណាស់ប្រហែលអាចាសតោនឹងត្រហោយំអូថាព្រះតាមានពភៈព្រះអង្គទ្រង់គង់សម្ដែងធัวនៅក្នុងទីនេះមិនមែនទេឬហេតុអ្វីក៏ព្រះអង្គមិនមានប្រពុតិកាលសម្បីគ្រាន់តែឆ្លើយតបទៅខ្ញុំព្រះអង្គយ៉ាងនេះអូចឹងនៅពេលហ្នឹងគឺថាអាព្រះតាមានពភៈគង់នៅក្នុងទីហ្នឹងមើលឃើញទីកន្លែងដែលព្រះអង្គធ្លាប់គង់នៅណាទេណាដូចទៅក៏បានភ្ញាអំពីវិសញ្ញ័យមកនឹកគិតថាការយំសោកនឹងអត់ប្រយោជន៍ទេអញ្ចឹងក៏នឹកថាដើម្បីបាននៅព្រះបរមព្រះបរមធាតុយកមកទុកដើម្បីបូជានមស្ការរួចហើយក៏បានចាត់ឲ្យរាជទូតនឹងឯងទៅកាន់នគរកុសិនារាជួបនឹងមូលក្សត្រហ្នឹងដោយមានការបញ្ជូនទៅថាព្រះតាមានពភៈក៏ជាក្សត្រយើងក៏ជាក្សត្រដូច្នេះយើងក៏បីបាននៅចំណែកនៃព្រះសរីរៈធាតុដើម្បីបានធ្វើនៅព្រះសទ្ធោផងធ្វើនៅការបូជាផងចំពោះព្រះសរីរៈធាតុនៃព្រះតាមានពភៈនឹងបញ្ជូនទៅហ่ะក្នុងកាលដែលបានបញ្ជូនទៅនឹងនឹកគិតថាបើឲ្យក៏ជាការល្អហើយបើពួកមរណៈ
អ្នកក្រុងកុសនារាឲ្យជាការល្អប៉ុន្តែបើមិនឲ្យទេនឹងច្បាំងគ្នាមិនមែនអត់ឲ្យបានទេបញ្ជូនរាជទូតទៅរួចហើយព្រះអង្គក៏ត្រៀមរៀបចំនៅផងតប់ទាំង4ពួកតប់ដំរីតប់សេះជាដើមហ្នឹងដឹកនាំដោយព្រះអង្គផ្ទាល់ចេញទៅតាទៅត្រៀមរៀបចំដើម្បីថាបើមិនឲ្យច្បាំងណាទៅជាមួយគ្នានោះដែរខ្វាត់លេចវីណានេះក្រុងវេសាលីក៏បានបញ្ជូនរាជទូតនឹងទៅបានបញ្ជូនរាជទូតនឹងទៅដល់ពួកមូលក្សត្រអ្នកក្រុងកុសនារាទេណាថាព្រះរាមានរាភាក៏ជាក្សត្រយើងក៏ជាក្សត្រយើងក៏បីបាននៅចំណែកនៃព្រះសរីរៈធាតុរបស់ព្រះរាមានរាភាយើងនឹងធ្វើនៅព្រះសធោផងធ្វើនៅការបូជាផងចំពោះព្រះសរីរៈធាតុនៃព្រះរាមានរាភាហើយក៏បានត្រៀមរៀបចំនៅកងតបដោយព្រះបាទអតិរិទ្ធិស្ដុកយ៉ាងណាថាបើមិនឲ្យច្បាំងណាហ្នឹងហើយតែព្រះរាមានរាភាព្រះអង្គទ្រង់បរិនិព្វាននៅក្នុងនគរកុសិនារាហ្នឹងមកអំពីអីថាដើម្បីកុំឲ្យវាមានការច្បាំងគ្នាក្នុងការនោះដែរក៏មានស័ក្តិសក្តានអ្នកក្រុមកបិលផោះហ្នឹងក៏បានបញ្ជូនរាជទូតទៅបញ្ជូនទៅថាព្រះតាមានរាភិយហ្នឹងគឺថាជាស័ក្តិវងជាមួយគ្នានឹងយើងដូច្នេះយើងក៏បីបានចំណែកនៅព្រះធៀបយើងធ្វើនៅព្រះសធោផងធ្វើនៅការបូជាផងដល់ព្រះសរីរៈធាតុរបស់ព្រះរាមានរាភិយស្ដេច3អង្គខាងក្រៅទេណា3នគរក្នុងការនោះដែរមានស្ដេចធលៈក្នុងអលកបៈនគរហ្នឹងក្នុងក្រុងអលកបៈពួកស្ដេចធលៈនោះក៏បានបញ្ជូនរាជទូតទៅព្រះរាមានរាភិយក៏ជាស្ដេចយើងក៏ជាស្ដេចក៏បីបាននៅចំណែកនៃព្រះសរីរៈធាតុធ្វើនៅព្រះសធោផងធ្វើនៅការបូជាផងដល់ព្រះសរីរៈធាតុនៃព្រះរាមានរាភិយបញ្ជូនទៅអញ្ចឹងនឹង4នគរអីចឹងណានគរមួយទៀតនោះកោលយៈក្នុងរាមមកក្រៀមនឹងក៏បញ្ជូនរាជទូតទៅតំណងដូចមុនទៀតហើយសិតតែត្រៀមរៀបចំចក្រង្គសេនាណាទេណាលើកទៅតាព្រះរាជាក្នុងព្រះនគរនឹងដឹកនាំទៅតាដាក់សំណាក់ត្រៀមរៀបចំហើយស្រេចតែមិនឲ្យវាច្បាំងណានឹង5នគរឯណាហើយក្នុងកាលនោះមាននគរមួយទៀតនោះនគរបាវានឹងមលក្សត្រដែរនៅក្នុងនគរបាវាមិនឆ្ងាយពីកុសនារានឹងប្រមាណទេ3គីវុតតា3គីវុតនឹង12គីឡូតាហ្នឹងក៏បានបញ្ជូនរាជទូតទៅដែរបញ្ជូនទៅដែររាជទូតនឹងហ្នឹង6ណាទេណា6ណាមួយទៀតនៅព្រៀមនៅក្នុងវេថៈណែដែននៅក្នុងដែនវេថៈព្រៀមឯងមិនមែនស្ដេចទេបញ្ជូនទូតទៅថាព្រះរាមានរាភិយជាក្សត្រយើងក៏ជាព្រៀមដែរត្រូវបានចំណែកនៃប្រធានធ្វើនៅការបូជាកសាងព្រះសធំចំពោះព្រះសរីរៈ
ហេតុនៃព្រះរាមាណរភាហើយក៏បានត្រៀមរៀបចំថងតបដើម្បីច្បាំងដែរតានឹងក្សត្រនឹង6នគរព្រាហ្មណ៍នឹងក្នុងដែនមួយទៅត្រូវជា7ហើយណាចំណែកមរក្សត្រអ្នកក្រុងកុសនារានោះក៏បានឆ្លើយតបចំពោះរាជទូតហើយនឹងទូតរបស់ព្រាហ្មណ៍នោះថាព្រះរាមាណរភាព្រះអង្គបរិនិព្វានក្នុងគាមួយខែរបស់យើងដូច្នេះយើងមិនចែកព្រះសរីរៈធាតុដល់អ្នកទាំងឡាយឡើយមានការបញ្ជូនសារដល់ទៅព្រះរាជាដែលត្រៀមកងតបគ្រប់ទាំងអស់ហើយព្រះរាជាឯនោះក៏បានបញ្ជូនមកវិញទៅវិញទៅមកដោយសេចក្តីថាព្រះរាមាណរភាជាគ្រូរបស់ពួកយើងដែរពិតមែនតែព្រះអង្គបរិនិព្វាននៅក្នុងគាមួយខែរបស់អ្នកនឹងស្ដាច់ខាងក្រៅទេណាបញ្ជូនសារទៅមិនមែនអ្នកទាំងឡាយនឹងជាកូនរបស់ព្រះពុទ្ធតែឯងទេយើងក៏ជាកូនរបស់ព្រះពុទ្ធដែរមានការគំរាមកំហែងគ្នាទៅវិញទៅមកដោយបញ្ជូនសារយ៉ាងនេះឯងនៅក្នុងការនៅឯងមានព្រាហ្មណ៍ម្នាក់ឈ្មោះតូនព្រាហ្មណ៍ក្នុងអថកថាលោកសម្ដែងប្រាប់ថានៅក្នុងចម្ពូទ្វីបទាំងមូលនឹងឯងត្រកូលក្នុងចម្ពូទ្វីបនឹងដែលមិនមានពពួកជនទៅរៀនអំពីតូនព្រាហ្មណ៍ជាគ្រូអាចារ្យនឹងគឺថាតិចណាតិចណាគឺក្នុងត្រកូលមួយមួយនឹងគឺតែដោយច្រើនជាទីបំផុតក្នុងចម្ពូទ្វីបនឹងហ្មងតែមានអ្នកទៅរៀននឹងតូនព្រាហ្មណ៍ដែលជាអាចារ្យធំក្នុងចម្ពូទ្វីបនឹងសូម្បីតែព្រះរាជាក៏ទៅរៀននឹងតូនព្រាហ្មណ៍នឹងមិនហើយថាមានការស្ដាប់តែតាមពាក្យរបស់តូនព្រាហ្មណ៍ហ្នឹងហ្នឹងហើយដែលព្រះសម្មានុភិយទ្រង់បរិនិព្វានក្នុងនគរកុសិនារាហ្នឹងដោយអាងនៅលើតូនព្រាហ្មណ៍ហ្នឹងជាអ្នកសម្រោះសម្រួលតូនព្រាហ្មណ៍ហ្នឹងឯងក៏បានឈួរឡើងលើទីខ្ពស់មួយប្រកាសដោយសំឡេងខ្លាំងខ្លាំងដំបូងហ្នឹងពួកស្ដាប់ពួកព្រាហ្មណ៍ទាំងអស់អីហ្នឹងស្ដាប់មិនឮទេកំពុងតែគំរាមកំហែងគ្នានោះដើម្បីបាននៅចំណែកព្រះអាចរៃរាក់ទៀតតាដែលអ្នកទាំងឡាយច្បាំងគ្នាប្រហាគ្នាប្រហែកតែព្រះសិរីរាក់ធៀបនៃឧត្តមបរិសនេះមិនប្រ பை ឡើយអ្នកទាំងឡាយដ៏ចម្រើនក៏បីស្រុកស្រួលគ្នាក៏បីព្រមព្រៀងគ្នាក៏បីរីករាយជាមួយគ្នាធ្វើនៅការចែកនៅព្រះសិរីរាក់ធៀបរបស់ព្រះតាមានប្រភាធ្វើនៅព្រះសធោគមហាជនទាំងឡាយគង់នឹងមានសេចក្តីជ្រះថ្លាចំពោះព្រះសរីរៈធាតុនៃព្រះដ៏មានប្រភាមិនទេឡើយប្រកាសយ៉ាងនេះប៉ុណ្ណឹងនេះគឺថាជាពាក្យសម្ដីសម្រោះសម្រួលឲ្យមានការព្រមព្រៀងគ្នាណាទេណាសេចក្តីដែលនៅក្នុងអត្ថកថាលោកបានពន្យល់សម្ដែងអំពីពាក្យរបស់តូនព្រាហ្មណ៍ខាងដើមនោះផងដែរលើកឡើងនៅព្រះរាមាណរភាដែលជាខន្តិវិធអ្នកពោលថាសើគុណនៃសេចក្តីអត់ធន់មិនមែនតើព្រះអង្គបានប្រាស់ទេសូម្បីព្រះអង្គនៅជាប្រពោពិសាទនៅឡើយដូចជាព្រះអង្គនៅក្នុងកំណើតខន្តិវិធទី10ឬក៏នៅក្នុងកំណើតនៃភូរកតនិរាជជាដើមនឹងនៅក្នុងព្រះជាដក
ផ្សេងផ្សេងទៀតដែលសម្ដែងអំពីសេចក្តីអត់ធន់របស់ព្រះបរមពុរិស័ទចាំបាច់និយាយស្្វីដល់ទៅព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រាស់ដឹងជាសព្វញ្ញូព្រះអង្គទ្រង់ពោលសរសើរនៅគុណរបស់ខន្តីដូច្នេះអ្នកទាំងឡាយដែលច្បាំងគ្នាប្រហារគ្នាប្រហែលតែព្រះបរមធាតុរបស់ឧត្តមបរិសយ៉ាងនេះមិនប្រពៃដែរនឹងព្រះរាជាទាំងឡាយនឹងព្រាមទាំងឡាយនឹងស្ដាប់អាចារ្យធំតូនព្រាមនឹងក៏បានស្រុះស្រួលគ្នាជាពិសេសនឹងមលស័តអ្នកក្រុងកុសនារានឹងព្រមដើម្បីថាតាមលោកអាចារ្យមិនមានការច្បាំងបង្ហូរឈាមគ្នាទេណាទៀតបើកុំតែមានការខ្វាត់អំពីតូនព្រាមត្រូវឈាមហូរដោយទន្លេយ៉ាងហ្នឹងសម្បើមណាច្បាំងគ្នានឹងរឿងកັບសម្រាប់ច្បាំងគ្នានេះព្រោះតែការដំណើរគ្នានឹងឯងភ្លេចគិតដល់ប្រយោជន៍គិតថាឧបមាថាបាននៅព្រះបរមធាតុយកមកដើម្បីប្រយោជន៍គឺបុណ្យកុសលហើយបែរទៅជាច្បាំងកັບសម្រាប់គ្នាទៅវិញឃើញទេនឹងដោយកំហឹងនៃតោសៈហ្នឹងគ្មានអ្វីដែលថាខុសជាងតោសៈកំហុសអ្វីស្មើនឹងតោសៈមិនមែននៅពេលដែលខឹងហ្នឹងត្រូវតែពិចារណាឲ្យមែនទែនមុននឹងធ្វើមុននឹងនិយាយមុននឹងគិតតែកាលណាចិត្តខឹងហើយគិតខុសធ្វើខុសនិយាយខុសហើយកាលណាបើវាប្រព្រឹត្តទៅជាកម្មជាអកុសលកម្មកាយកម្មវិជ័យកម្មមនោកម្មដោយតាមានតោសៈជាមូលនឹងវាទៅជាបាបកម្មអកុសលកម្មមានពីមានវរិយក្នុងកាលនោះកាលដែលព្រះរាជាទាំងឡាយព្រមព្រៀងគ្នាឆប់បទុះឆប់ប្រឆាំងអីគ្នាហើយដើម្បីចែកប្រធាតគ្នាក៏បាននាំគ្នាចូលទៅជុំព្រះមឈូសដែលបានបូជាតែនោះបង្កប់ឲ្យគេបើកនៅព្រះមឈូសនោះឡើងក្នុងការនោះស្រាប់តែនាំគ្នាយំទៅត្រហោយំគ្រប់គ្នាព្រះរាជាទាំងអស់ហ្នឹងទេណាត្រហោយំអស់ទៅព្រោះក្នុងការនោះបានឃើញព្រះធាតរបស់ព្រះរាមានពុទ្ធាក៏បាននឹកឃើញថាអោព្រះដ៏មានរភាព្រះអង្គជាសពញ្ញូព្រះអង្គកាលដែលគង់នៅមានព្រះសរីរៈព្រះវរកាយប្រដាប់ទៅដោយមហាបរិស័កលក្ខណៈ32ប្រការល្អទៅដោយព្រះពន្លឺ6ពណ៌រុងរឿងទៅដោយអនុជាញ្ញៈ80ប្រការហើយឥឡូវនេះនៅសល់តែព្រះបរមធាតុព្រះរាមានពុទ្ធៈមិនគួរដូច្នោះឡើយនាំគ្នាពោលអញ្ចឹងណាព្រះរាមានពុទ្ធៈមិនគួរទៅយើងអញ្ចឹងទេមិនគួរថាព្រះសរីរៈរបស់ព្រះរាមានពុទ្ធៈប្រដាប់ទៅដោយលក្ខណៈដ៏ល្អដ៏ប្រសើរមានព្រះវិជ្ជាប្រាស់សម្ដែងធัวយ៉ាងណាប្រាស់ចរិតទៅក្នុងចម្ពូទ្វីបឥឡូវនេះនៅសល់តែកំតិចព្រះធាតុដែលមានពួរដូចជាមាសជាដើមនោះកំពុងតែផ្លើតផ្លើនផ្លិចនៅក្នុងសេចក្តីទុក្ខសេចក្តីសោកហ្នឹងទៅតូនព្រាមក្នុងពេលនោះគេបានឱកាសក៏បានយកនៅព្រះចង្កូមកែវរបស់ព្រះរាមានពុទ្ធាដែលជាព្រះចង្កូមខាងស្ដាំហើយផ្នែកខាងលើដាក់ក្នុងទូងសក់ស្រាប់ព្រះរាជានោះមានដឹងឯណាអត់ដឹងសោះរួចទៅបានតូនព្រាមហ្នឹងគេក៏បួលហៅមកចែកព្រះធាតុរបស់ព្រះរាមានពុទ្ធាចៃទៅនឹងព្រះធាតុរបស់ព្រះរាមានពុទ្ធៈហ្នឹងមាន16នាល
6នាលធម្មតាហ្នឹងទេណាចែកទៅក្នុងនគរខ្សាត់មួយបាន2នាលនគរខ្សាត់មួយបាន2នាលព្រាមហ្នឹងក៏2នាលដែរទៅ8នគរណាចែកណាទាំងមូលខ្សាត់ក្នុងក្រុងកុសិនារាហ្នឹងផងព្រះរាជាក្នុងនគរដតី6នគរមកទៀតហើយនឹងព្រាមក្នុងដែនវេថៈនោះវេថៈពិបៈហ្នឹងព្រាមនឹងបានទៅអញ្ចឹងក្នុងការចែកនៅប្រធាតក៏បានយកទៅធ្វើព្រះសថោបប្រជាដីធ្វើនឹងការបូជាបបាទអាចិតសតវេទេហើយបត់នោះក៏បានកសាងព្រះសថោបក្នុងក្រុងរាជគ្រឹះក្នុងផ្លូវធំបែកជា4អញ្ចឹងទៅហើយស្ដេចលេខជវីនឹងក៏បានធ្វើក្នុងក្រុងវេសាលីទៅហើយស្ដេចផ្សេងទៀតដូចជាសក្តៈនឹងក៏ធ្វើកសាងព្រះសថោបធ្វើការបូជាក្នុងក្រុងកបិលពស្ត្រទៅស្ដេចថូលៈនៅក្នុងអលកបៈនឹងក៏បានធ្វើនៅក្នុងក្រុងអលកបៈនឹងទៅកោលយៈស្ដេចនឹងក៏បានធ្វើនៅក្នុងក្រុងរាមក្រៀមទៅហើយស្ដេចផ្សេងផ្សេងទៀតនោះក៏បានធ្វើនៅក្នុងនគរទៅក្នុងក្រុងតាវ៉ានឹងពួកមលក្សត្រដែរហើយព្រាមនឹងក៏បានធ្វើនៅក្នុងវេថៈទីបៈដែរនឹងទៅក្នុងកាលនោះសកទេវរាជញាតិញោមហើយពិចារណាមើលទៅឃើញថាតូនព្រាមនេះមិនសមដើម្បីរក្សាទុកនៅព្រះចង្គមកាយព្រះរមៀនប្រភេទទេក៏បានស្ដេចយាងមកយកព្រះចង្គមនឹងបាត់ទៅតូនព្រាមនោះអត់ដឹងផងយកទៅដាក់ក្នុងប្រអប់មាសទៅបញ្ចុះនៅក្នុងចូឡាមនីចែកដីឋានសាវតិនបាត់ទៅឬប្រងើយទៅនៅក្នុងចូឡាមនីចែកដីនឹងមានព្រះកេសាព្រះរមៀនប្រភេទផងកាលដែលព្រះអង្គទ្រង់ស្ដេចយាងចេញព្រះភ្នោះណាទេណាកាលដែលព្រះអង្គទ្រង់កាត់ប្រកេសាបោះទៅស្រាប់តែអណ្ដែតទៅលើជាការបញ្ជាក់ថាព្រះអង្គនឹងបានត្រាស់ជាសត្វញូពុទ្ធពិតមែនសកទេវរាជមកវទទួលយកនៅព្រះកេសាដាក់ក្នុងភាជន៍មាសសម្កល់ក្នុងព្រះចូឡាមនីចែកដីក្នុងឋានតាវតឹងឥឡូវបានព្រះចង្គមកែវខាងស្ដាំផ្សាយខាងលើមួយទៀតតូនព្រះអត់ដឹងទេណាវល់តែចែកឲ្យគេទៅចែកទៅនគរមួយពីរនាលនគរមួយពីរនាលទៅហើយដល់តែពេលចែករួចទៅស្រាប់តែមានមរយៈស័ក្តិនោះនៅក្នុងនគរបត្តលិវ័នបញ្ជូនរាជទូតមកទៀតថាយើងជាស័ក្តិព្រះរាមានុភាក៏ជាស័ក្តិដែរយើងគួរបានចំណាយនៅប្រធានដើម្បីធ្វើព្រះសភោផងការបូជាផងដល់នៃព្រះសរីរៈធាតុរបស់ព្រះរាមានុភាត្រៀមរៀបចំកងតបមកទៀតដល់តែមកដល់ទៅមូលស័ក្តិអ្នកក្រុងកោសនារាហ្នឹងថាប្រធានពួកយើងចែកអស់ហើយបើអញ្ចឹងពួកអ្នកហ្នឹងយកព្រះអង្គាទៅស្អីព្រះអង្គាហ្នឹងខ្ជូងយកខ្ជូងហ្នឹងទៅក៏បានយកទៅធ្វើជាព្រះសថោបកសាងនៅក្នុងក្រុងបត្តលិវ័នការបូជាក៏ពួកជនទាំងឡាយដែលព្រះរាមានភិក្ខុទ្រង់ប្រាសសម្ដែងទេណាលើកឡើងនៅកម្រងការគ្រឿងក្រអូបលំអិតក្រអូបឬសំបីតែការក្រាបថ្វាយបង្គំនមស្ការឬសំបីតែញ៉ាំងចិត្តឲ្យជ្រះថ្លាចំពោះព្រះសថោបប្រជាដីដែលតម្កល់ព្រះសរីរៈធាតុនៃព្រះរាមានរុភិហ្នឹងណាបាននៅសម្បត្តិជាសុខតិដោយពិតណាហ្នឹងគឺមានការចែកទៅអញ្ចឹងហើយក្នុងការនោះតូនព្រាមស្រាប់តែបាត់ព្រះចង្គមហ្នឹងទៅស្ទៀងមើលទៅបាត់ទៅដល់តែបាត់អញ្ចឹងទៅមិនអាចដើម្បីទៅសួររស់ពីណាទេព្រោះតែខ្លួនឯងយោនោះយោលួចគេតាមិនអាយដល់តែបាត់មានតែសួររស់គេណាកើតក្នុងអធិកថាលោកសំដែងថាយោហ្នឹងដោយសារលួចគេព្រោះប្រធាតហ្នឹងរាប់ដើម្បីចែកដល់ខ្សាត់
នឹងព្រាមនឹងគ្រប់8ចំណែកប៉ុន្តែខ្លួនឯងលួចយកគ្នាប្រាប់ថាចែកឲ្យហើយប៉ុន្តែលួចយកលោកថាធ្វើនៅអាការលួចជាចោតទៅនឹងព្រាមនឹងប្រែហ្នឹងក៏មកយកទៅទៀតទៅប្រែហ្នឹងណាមិនមែនចោតទេណាមិនមែនជាការលួចទេព្រោះគិតឃើញថាតូនព្រាមមិនអាចរក្សាបានយកទៅរក្សាទុកអត់មានគិតដើម្បីលួចទេនេះប្រែលោកគិតថាតូនព្រាមមិនអាចរក្សាបានស្ដាក់ទេវរាជាសោតាបណ្ឌបកុលណាចឹងណាអត់មានអត្តនេទានទេណាប៉ុន្តែតាមដំណើរនឹងលោកបានប្រាប់អញ្ចឹងថាមិនបានគិតដើម្បីលួចទេតែគិតថាតូនព្រាមមិនអាចរក្សានៅព្រះចង្គមនេះបានគិតតែអញ្ចឹងបានជាមកយកទៅនោះបាទតែអញ្ចឹងទៅបាត់ទៅក៏មិនអាចដើម្បីសួររកបានក៏បានប្រកាសសុំដល់ព្រះរាជាទាំងឡាយស័ក្តិទាំងឡាយនឹងសុំនាលនាលដែលវល់ប្រធានចែកនោះសុំប្រនាលនេះមកស័ក្តិទាំងឡាយក៏អនុញ្ញាតប្រទានឲ្យទៅតូនព្រាមបាននាលនឹងក៏ទៅកសាងព្រះថោកព្រះចែកដីដាក់នាលនោះឯងធ្វើនៅការបូជាដែរទៅបាននាលនឹងឯងតូនព្រាមប្រធានរបស់ព្រះតាមានពភៈណាទៀតណាគួរដល់ការគោរពបូជាសពគ្រប់ទាំងអស់ចឹងបានថាញាតិញោមពុទ្ធបរិស័ទមានសេចក្តីជ្រះថ្លាជាបកតឋានជាគ្រឿងត្រោមានការគោរពបូជាព្រះសរីរៈធាតុនៃព្រះតាមានពភៈហើយមិនយូរប៉ុន្មានទេណាទៀតណាមកតាមដំណើរធួអាប្រាប់ថាព្រះពុទ្ធសាសនាកន្លងទៅ5000ព្រះវស្សាប្រធាននោះត្រូវមកប្រជុំគ្នាកន្លែងដែលព្រះអង្គទ្រង់ប្រាស់ដឹងជាព្រះសរីរៈនៃព្រះធម្មវិភៈរួចទៅទេជោធាតក៏កំតិចព្រះធាតនោះអស់សូន្យទៅនេះគឺថាជាការអស់ទៅសូន្យទៅនៃសង្ខារធោចំពោះព្រះមហាកស្សបៈបានលើកយកនៅពាក្យចម្រងចម្រាស់របស់សុផាត់ដែលបុស្សចាស់នេះដែលប្រារព្ធអំពីលោកកម្ញមិញនេះដែលចេះប្រទុះនឹងព្រះធម្មវិភៈបុស្សនៅក្នុងប្រពុទ្ធសាសនាតែសម្គាល់ថាព្រះធម្មវិភៈនឹងឯងជាអ្នកបៀតបៀនខ្លួនចេះចងគំនុំគុំគួននឹងព្រះសាស្តាមានយ៉ាងសភាពនៃចិត្តតែមានជាធម្មតានឹងនិយាយក្នុងរឿងចិត្តនឹងញាតិញោមនឹងឲ្យបានជ្រាបទៅឆ្លាក់ស្ដាប់ធัวមកច្រើនទេណាយើងមិនអាចតែធ្វើយ៉ាងម៉េចឲ្យចិត្តនឹងដូចគ្នាបានទេឲ្យចិត្តនឹងមានសទ្ធាដូចយើងតែមួយមិនបានទេឲ្យចិត្តនឹងល្អដូចយើងដែរមិនបានទេឲ្យកូនចៅនឹងចេះតាមបំណងយើងបង្កប់យើងចិត្តយើងមិនបានទេត្រូវយល់ថាចិត្តត្រូវតែផ្សេងគ្នាចិត្តត្រូវតែមិនដូចគ្នាក្នុងការគិតត្រូវតែមានគំនិតគិតផ្សេងកំហួងហែងថាឲ្យកូននឹងចេះតែមានចិត្តល្អតាមដែលយើងចង់ចំណងនឹងវាដឹកកំដៅខ្លួនយើងឲ្យក្តៅក្រហាយឲ្យរោរាកាលណាបើវាមិនបានដូចបំណងអានឹងរឿងចិត្តជាងរៀនសំខាន់ណាស់ទេណាដែលឈ្មោះថាចិត្តដែលអត្ថាគិតហើយធម្មតាការគិតប្រកាសសន្សំសន្តានមកសន្សំសន្តានមិនដូចគ្នាគិតវាខុសគ្នាហើយអញ្ចឹងយើងស្រួលរស់នៅរាល់ថ្ងៃណាចង់គិតបញ្ចាស់គំនិតយើងយ៉ាងណាក៏គិតទៅចិត្តវាមិនដែលដូចគ្នាទេដល់អញ្ចឹងយើងអត់ចេះស្ទាស់ទៅអត់ចេះស្ទាស់វាស្រួលអស់យ៉ាងហ្នឹងអត់ចេះឆ្លោះនឹងគេទេញាតិញោមណាចេះឆ្លោះនឹងគេដឹងខ្លួនហើយមកអំពីយើងគួងហែងចិត្តរបស់គេចង់ឲ្យល្អជាមួយយើងហ្នឹងហើយខុសបាត់ខុសហើយគួងហែងមិនបានព្រោះចិត្ត
មើលតែលោកបួសក្នុងព្រះពុទ្ធសាសនាហើយនៅតែចង់គំនុំជាមួយព្រះហើយវិខគ្រប់គ្នាអញ្ចឹងណាមិនមែនអញ្ចឹងទេណាមានការបង្អោនទៅដោយចិត្តជ្រះថ្លាដោយសក្ការៈគោរពរាប់អានបូជាចំពោះព្រះសាសនាហើយក្នុងការគោរពរាប់អាននោះមិនមែនដូចគ្នាតែម្យ៉ាងទៀតផ្សេងគ្នាផ្សេងគ្នាទៅតាមកម្រិតនៃបញ្ញាការយល់ដល់គុណព្រះសម្មាសម្ពុទ្ធព្រះរហន្តនឹងក៏មានកម្រិតបញ្ញាខ្ពស់ទៅជាងព្រះអនាគាទៅនឹងព្រះអនាគានេះបុគ្គលនឹងខ្ពស់ជាងព្រះសក្កទាទៅព្រះសក្កទាខ្ពស់ជាងព្រះសោតាទៅព្រះសោតាក៏ខ្ពស់ជាងវធជនទៅអញ្ចឹងថោជននឹងក៏ផ្សេងគ្នាទៀតប៉ុន្តែពាក្យចម្រូងចម្រាសនេះព្រះមហាកស្សបៈលោកពិចារណាទៅឃើញថាដំណើរតទៅមុខនាំឲ្យការដែលមិនមែនធัวហ្នឹងចម្រុងចម្រើនណាហើយធัวហ្នឹងមិនចម្រុងចម្រើននេះត្រូវសាបសូន្យហើយដែលថាមិនមែនវិន័យហ្នឹងត្រូវចម្រើនណាហើយវិន័យពិតប្រាកដហ្នឹងមិនចម្រើននេះសាបសូន្យពិចារណាចឹងទៅគឺថាត្រូវតែរៀបចំធ្វើសង្គាយនីចងក្រងធัววិន័យព្រះប្រហែលដូច្នេះហើយបានជាព្រះសាសនាព្រះអង្គទ្រង់បដូរផ្លាស់នៅចៃវរជាមួយនឹងអាត្មាអញដើម្បីថាគ្រប់អាត្មាអញនេះមានការលើកនៅព្រះពុទ្ធសាសនាបន្ទាប់អំពីព្រះអង្គបរិនិព្វានទៅចងក្រងធម៌វិន័យលោកពិចារណាឃើញដល់ព្រះគុណរបស់ព្រះរាមាណរភិដែលធ្លាប់មានជាមួយនឹងលោកហ្នឹងចឹងណាព្រះមហាកស្សបៈហ្នឹងចឹងលោកត្រូវតែអាស្រ័យសេចក្តីឧស្សាហៈដ៏ធំព្យាយាមមកណាដើម្បីរៀបចំចងក្រងនៅធម៌វិន័យចឹងលោកក៏មានព្រះថេរដីកាប្រកាសដល់ភិក្ខុសង្ឃទាំងឡាយនៅនគរកុសិនារានឹងឯងក្នុងរយៈកាល15ថ្ងៃបន្ទាប់អំពីព្រះរាមាណរភិបរិនិព្វានមកណាទេណាក្នុងការដែលបានថ្វាយព្រះភ្លើងព្រះសរីរៈនៃព្រះរាមាណរភិរួចហើយបានប្រកាសឡើងថាលោកអ្នកដ៏មានអាយុទាំងឡាយក្នុងការដែលព្រះរាមាណរភិទៅតែបរិនិព្វានបាន7ថ្ងៃមានពាក្យចម្រុងចម្រាស់របស់សុផត្តៈដែលលោកបួសក្នុងវ័យចាស់ហើយយ៉ាងនេះមួយយ៉ាងនោះមួយលោកបានសម្ដែងប្រកាសប្រាប់ដល់ភិក្ខុសង្ឃទាំងឡាយទៅហើយលោកក៏បានប្រកាសថាតទៅមុខដោយសារពាក្យចម្រុងចម្រាស់របស់បុគ្គលបាបយ៉ាងនេះកាលណាបើបាននៅគ្នាច្រើនហើយពាក្យពួកច្រើនហើយក៏រមែងញ៉ាំងព្រះពុទ្ធសាសនាឲ្យអន្តរធានទៅយ៉ាងឆាប់រហ័សដូច្នេះដើម្បីឲ្យមានការចម្រុងចម្រើននៅព្រះធម៌ឲ្យមានការចម្រុងចម្រើននៅព្រះវិន័យឲ្យបានសមដោយព្រះពុទ្ធរិកាដែលព្រះអង្គទ្រង់ផ្ដាំផ្ញើថាអស់អំពីកថាគាត់ទៅធម៌និងវិន័យនេះគឺជាគ្រូរបស់ដែលថាគាត់បានសម្ដែងហើយវិន័យដែលថាគាត់បានបញ្ញត្តិហើយធម៌និងវិន័យនេះគឺជាគ្រូរបស់អ្នកទាំងឡាយចឹងយើងនឹងរៀបចំចងក្រងនៅធម៌វិន័យនឹងព្រះមហាកស្សបៈនឹងលោកបានប្រកាសអញ្ចឹងណាទេណាក្នុងកាលនោះភិក្ខុទាំងឡាយនឹងក៏សុំថាលោកដ៏មានអាយុ
សូមលោកជ្រើសរើសនៅភិក្ខុសង្ឃដែលសម្រាប់ចងក្រងនៅធម៌វិន័យនោះចុះនឹងភិក្ខុទាំងឡាយនឹងអនុញ្ញាតដល់ព្រះមហាកស្សបៈនេះឯងព្រោះថាបន្ទាប់អំពីព្រះរាមានុភាពព្រះនិព្វានទៅគឺព្រះមហាកស្សបៈនេះឯងជាសាវកធំលើភិក្ខុទាំងឡាយជាចម្បងហើយណាទេណាជាសាវកទី3ហើយបន្ទាប់អំពីព្រះសិរីបុត្រទី1ព្រះមហាមុខលានទី2ទៅឆាបំពងពុត្រាឡំអាចារ្យបីត្រង់ទាំងប្រសារីរកាធៀបនៃព្រះពុត្រសម្មាពុទ្ធិសន្តគួរណាំតាឡំអន្តំអោកចាក់បោតំព្រះបំពងអាចារ្យទីចាំគួរព្រះពុត្រលោកតំណាងអង្គព្រះមន្តេតារណោះប្រលឹងណាអសូរចិត្តម្ដងកាលវ័យទៅរកម៉ែថ្មម៉ែបក់មិនឲ្យមានឆ្កូងអង្អែស្រវាហាក់ថាទាំងសងធ្វើជាបង្កងត្រនំជីវិតពេលម៉ែមានទុក្ខបណ្ដាញស្នាមឆ្នុកធ្លាក់ភពងៀតបានយល់ភក្ត្រាបុតភាពិសេសម្ដាយសប្បាយចិត្តផុតទុក្ខមួយគ្រាឬមកលាមកកំរើកអួតឆ្លក់ក្រខ្វក់ម្ដេចម្ដាម៉ែគ្មានធ្វើស្អប់អកបចំដាវិស័យអកាពីដាលធម្មជាតិតើមានរោគីឈឺថ្កាត់នានាណែមិនចង់ឃ្លាតព្រោះម្ដាយខោចផ្សាអរាចង់អៀតបែបនអភិវាឲ្យតែកូនជាគ្រាកុមារវ័យចិត្តម្ដាយរំពីឲ្យកូនសិក្សារៀនលេខអក្សរសិល្បៈវិជ្ជារៀបចំវាសនាអនាគតរុងរឿងទោះក្រោយយ៉ាងណាធ្វើស្រែចម្ការកាយស្រីចម្បើងយកប្រាក់ឲ្យរៀនឲ្យប្រសើរឡើងឲ្យបានកូនស្គាល់ស្មារតីនឹងគេពេលវ័យបឋមកំឡោះក្រមុំពេញដូចដួងខែចិត្តម្ដាយស្រទន់គួយទន់ខ្នងគ្នាចិត្តគួយលេខស្នេហ៍សំផស្សសោភ័ណ្ឌពេលកូនប្រុសស្រីមានប្រពន្ធប្ដីចិត្តម្ដាយគ្នាខ្នងចង់ឲ្យបានសុខស៊ីចប់គ្រប់គ្រាន់កំបីរីគុណឆ្លោះទាស់ទាំងគ្នាកូនសុខសប្បាយស្រស់ស្រួលស្រស់ស្រាយម៉ែសប្បាយចិត្តដែរប្រងម្ដាយអត់ឃ្លានម្ដាយឃ្លានទាំងទីអស់អោអនិច្ចាអសូរម្ដាយខ្ញុំសិក្ខាបទមនុស្សល្អលេខ54មនុស្សល្អត្រូវតែជួយខ្វល់ខ្វាយឬមនុស្សម្នាចំពោះអ្នកខាងឡើងឬអ្នកចិត្តខាងនៅពេលណាដែលជនទាំងនោះមានភ័យអាសន្នឬមានកិច្ចធុរៈអ្វីមួយវាលែងតែអំពើទាំងនោះប្រកបទៅដោយទោសហើយអ្នកចេះជាវីរបស់ណាគឺផ្ដោតមេត្រាសោតាស្ដាប់បំអានគុណចិត្តដោយស្ទួនស្ចប់ប្រញាប់នេះវានោះកប់ហៅមកស្ទាំងទៅមានព័ត៌មានថ្ងៃនៅទីនេះចាប់តែប៉ុណ្ណេះ